នៅក្នុងភូមិមួយដែលស្ថិតនៅឆ្ងាយពីភូមិដែលលោកគ្រូកៃរស់នៅប្រហែលជាត្រឹមតែ6គីឡូដីតែប៉ុណ្ណោះភូមិមួយហ្នឹងក៏ត្រូវបានគេដាក់ឈ្មោះថាភូមិស្រះកៅនៅទីកន្លែងហ្នឹងវាក៏មានលោកអមិភូមិម្នាក់ដែលគ្រប់គ្រងនៅទីនេះអស់រយៈពេល8ឆ្នាំមកហើយគាត់មានឈ្មោះថាលោកមិភូមិប៉ៃលោកមិភូមិប៉ៃគាត់មានអាយុប្រហែលជាជាង70ឆ្នាំទៅហើយគាត់បានរស់នៅស្រុកភូមិមួយនេះតាំងតែពីគាត់មានអាយុជាង40ឆ្នាំមកម្ល៉េះនៅរហូតតែអ្នកភូមិគោរពស្រឡាញ់និងជ្រើសរើសឲ្យគាត់ឡើងមកធ្វើជាលោកមីភូមិតែម្ដងនៅក្នុងរយៈពេលដែលគាត់គ្រប់គ្រងស្រុកភូមិនេះអស់រយៈពេលជិត10ឆ្នាំកន្លងមកនេះវាក៏មិនធ្លាប់មានរឿងហេតុអាក្រក់ណាមួយកើតឡើងនោះទេហើយមិនត្រឹមតែប៉ុណ្ណោះគាត់ក៏ជាមនុស្សដែលបានធ្វើឲ្យអ្នកភូមិគោរពស្រឡាញ់មែនទែនចាប់តាំងពីគាត់បានឡើងមកគ្រប់គ្រងអ្នកភូមិមិនដែលខ្នកចិត្តឬមួយក៏អាអន់ចិត្តចំពោះរូបគាត់ឡើយប៉ុន្តែទើបតែប្រហែលជា3ខែកន្លងមកនេះស្រុកភូមិនេះក៏មិនដឹងថាវាមានរឿងហេតុអ្វីកើតឡើងនោះឡើយអ្នកភូមិក៏បានចំណាំឃើញថាចំពោះមនុស្សស្រីណាដែលបានសម្រាលកូនភាគច្រើនកូនដែលកើតមកនឹងអវយវៈរបស់ក្មេងនឹងវាមិនល្អមិនមានលក្ខណៈគ្រប់គ្រាន់នោះទេហើយមិនត្រឹមតែប៉ុណ្ណោះម្ដាយដែលបានសម្រាលកូនរួចហើយគេក៏តែងតែមានជំងឺឈឺដូចជាជំងឺគ្រុនក្តៅរលាកផ្លូវដង្ហើមនិងកើតកន្ទួលនៅពេញរាងកាយអីជាដើមហើយមិនត្រឹមតែប៉ុណ្ណោះអ្នកម្ដាយខ្លះនៅពេលជប់ក៏តែងតែយល់សុបិនអាក្រក់តែនិយាយម្នាក់ឯងចំពោះរឿងហេតុបែបនេះវាពិតជាគួរឲ្យចម្លែកចិត្តមែនទែនលោកមេភូមិប៉ៃដែលសាតកតគឺជាមនុស្សដែលមិនបានរៀនសូត្រមន្តវិជ្ជាអាគមអ្វីទាល់តែសោះនោះគាត់ក៏បានត្រឹមតែចេះក្បាច់គុនខ្លះខ្លះតែប៉ុណ្ណោះប៉ុន្តែចំពោះមន្តវិជ្ជាអាគមនេះវិញក្រុមគ្រួសាររបស់គាត់មិនឲ្យគាត់រៀនសូត្រនោះទេតាំងតែពីគាត់នៅក្មេងមកម្ល៉េះដូច្នេះហើយទើបបានជាគាត់រត់ដំណោះស្រាយមិនឃើញចំពោះបញ្ហាខាងលើនេះនៅពេលនោះអ្នកភូមិក៏កាន់តែមានភាពពិបាកប៉ុន្តែចំពោះការរស់នៅរបស់បងប្អូនប្រជាជនសាមញ្ញធម្មតាគូឃើញថាវាមិនមានរឿងអ្វីកើតឡើងនោះទេវាបានកើតឡើងបែបនេះចំពោះតែនោណាដែលបានសម្រាលកូនតែប៉ុណ្ណោះអ្នកភូមិពិតជាមានការងឿឆ្កល់ខ្លាំងណាស់ពេលខ្លះទៀតក៏បានជួបជុំគ្នាដើម្បីពិភាក្សាអំពីបញ្ហាមួយនឹងនៅពេលដែលបានពិភាក្សាគ្នាទៅអ្នកភូមិខ្លះក៏បាននិយាយថាដោយសារតែអាកាសធាតុនៅក្នុងភូមិដែលវាបានធ្វើឲ្យមនុស្សស្រីដែលបានពោពោះពួកគេមានអាការៈឈឺថ្កាត់ដោយសារតែអ្នកដែលពោពោះនឹងសុខភាពពួកគេមិនសូវជាល្អដូច្នេះហើយទើបបានជាពួកគេជឿថ្កាត់បែបហ្នឹងប៉ុន្តែចំពោះអ្នកខ្លះទៀតពួកគាត់មិនបាននិយាយដូច្នេះនោះទេពួកគេបាននិយាយថាដោយសារតែស្រុកភូមិមួយនេះវាត្រូវនៅបណ្ដាសារបស់នរណាម្នាក់ជាក់ជាមិនខានទើបបានជាវាមានរឿងហេតុអាក្រក់កើតឡើងនៅក្នុងភូមិបែបហ្នឹងអ្នកភូមិក៏បានលើកឡើងនូវហេតុផលខុសៗគ្នាអ្នកខ្លះទៀតក៏បាននិយាយថាដោយសារតែវាមានអាបមានធ្មប់ដែលរស់នៅក្នុងភូមិប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកភូមិខ្លះទៀតពួកគាត់ក៏មិនជឿនោះទេដែលថាវាមានអាបមានធ្មុំនៅក្នុងភូមិព្រោះដោយសារតែអ្នកភូមិមិនធ្លាប់បានឃើញវាមានភ្លើងអាបណាមួយហោះហើរនៅក្នុងភូមិទោះតែសោះចំណែកឯអារឿងធ្មុំក៏ដូចគ្នាដែរជាធម្មតាទៅឲ្យតែមានធ្មុំប្រកបជីវានិងចេញមកស៊ីអ្នកភូមិជាក់ជាមិនខានវានឹងចេញស៊ីអ្នកភូមិមិនប្រកាន់ថាអ្នកនឹងពោពោះដែរឬមួយក៏អត់នោះទេឲ្យតែមានអ្នកភូមិដែលជឿថ្កាត់ប្រកបជាធ្មុំមួយនឹងវានឹងចូលទៅស៊ីជាក់ជាមិនខាន
ចំណែកឯអ្នកភូមិខ្លះទៀតដែលបានឈឺវាក៏ដោយសារតែជំងឺធម្មតាហ្នឹងឯងពួកអ្នកខ្លះឈឺវាក៏ដោយសារតែគាត់បានជួបក្នុងព្រៃកើតជំងឺគ្រុនចាញ់អីជាដើមនឹងមានមនុស្សចាស់ក្មេងជាច្រើនទៀតដែលបានឈឺហើយបើមានមនុស្សឈឺច្រើនបែបនេះហេតុអ្វីបានជាធ្វើពីក្បាលនឹងវាមិនចេញទៅរកស៊ីពួកគាត់ទៅដូច្នេះហើយពួកអ្នកភូមិក៏បានចេញមកនិយាយពិភាក្សាគ្នាឡើងពេញមួយថ្ងៃទៅហើយក៏នៅតែរកដំណោះស្រាយមិនឃើញបន្ទាប់មកពួកគាត់ក៏បានបបាយផ្លើគ្នាទៅកាន់ផ្ទះរៀងខ្លួនដោយមិនបានចាប់អារម្មណ៍ទៅលើរឿងរ៉ាវអាបធ្មប់នឹងតទៅទៀតឡើយតាមការពិតទៅបញ្ហាគ្រប់យ៉ាងវាក៏ដោយសារតែធ្មប់ម្នាក់ដែលរស់នៅក្នុងភូមិនឹងឯងប៉ុន្តែវាគ្រាន់តែថាពួកគាត់មិនបានដឹងថាធ្មប់ម្នាក់នេះវាគឺជានរណាធ្មប់នោះវាគឺជាលោកយាយចាស់ម្នាក់ដែលមានអាយុប្រហែលជា70ឆ្នាំទៅហើយលោកយាយចាស់ម្នាក់នេះគាត់បានរស់នៅក្នុងភូមិមួយនេះអររយៈពេលប្រហែលជា3ឆ្នាំមកហើយប៉ុន្តែអ្នកភូមិពួកគាត់មិនបានដឹងរឿងនោះឡើយដោយសារតែយាយធ្មប់ម្នាក់នេះគាត់មិនបានបញ្ចេញនូវសកម្មភាពអ្វីប្លែកៗឲ្យពួកគាត់បានសង្កេតដឹងនោះទេទើបតែ2ខែចុងក្រោយមកនេះទេទើបបានជាគាត់បញ្ចេញនូវសកម្មភាពមួយចំនួនលោកយាយម្នាក់នេះគាត់គឺជាឈ្មោះដែលតែងតែបានសម្រាលកូនឲ្យអ្នកភូមិគ្រប់គ្នានឹងឯងប៉ុន្តែដោយសារតែអត្តចរិតខាងក្រៅរបស់គាត់វាក៏បានធ្វើឲ្យអ្នកភូមិមើលមិនដឹងនោះទេដោយសារតែគាត់ក៏តែងតែមានភាពរួសរាយរាក់ទាក់ដល់អ្នកភូមិក៏ដូចជាគាត់គឺជាមនុស្សដែលមានសន្តានចិត្តល្អខ្លាំងណាស់រហូតធ្វើឲ្យអ្នកភូមិគេមិនបានចាប់អារម្មណ៍ដឹងអំពីធាតុពុតរបស់គាត់ហើយមិនត្រឹមតែប៉ុណ្ណោះឲ្យតែមានពិធីរៀបការបុណ្យទានអ្វីមួយក៏គាត់មិនដែលចោលអ្នកភូមិដែរគាត់តែងតែទៅជួយអ្នកភូមិជារៀងរាល់ពេលតែម្ដងបើទោះបីជាគាត់មានអាយុច្រើនក៏ពិតមែនគាត់តែងតែជួយមិនដែលរំលងផ្ទះណាឡើយអ្នកភូមិភ័យច្រើនក៏បានគ្របស្រឡាញ់ចំពោះយាយឈ្មោះម្នាក់នេះខ្លាំងណាស់ដោយពួកគាត់មិនបានដឹងអំពីធាតុពុតរបស់យាយឈ្មោះចាស់ម្នាក់នឹងឡើយធ្មប់មួយក្បាលនឹងគេមានឈ្មោះថាយីអ៊ីយីអ៊ីម្នាក់នេះគាត់គឺជាស្ត្រីមេម៉ាយដែលរស់នៅតែម្នាក់ឯងគាត់មិនមានកូនមិនមានប្តីរស់នៅជាមួយឡើយកូនរបស់គាត់សរុបទាំងអស់គឺមានរហូតដល់5នាក់ប៉ុន្តែគាត់សុទ្ធសឹងតែបានរៀបការមានគ្រួសាររស់នៅឯស្រុកភូមិដទៃទៀតចំណែកឯប្តីរបស់គាត់ក៏បានលែងលះគ្នាជាមួយនឹងគាត់ចាប់តាំងពីពេលជាង20ឆ្នាំមុនមកម្ល៉េះមិនដឹងថាវាមានរឿងហេតុអ្វីកើតឡើងនោះទេចំពោះគ្រួសាររបស់គាត់នៅពេលនោះលោកនៅពេលដែលបានរៀបការកូនអស់ហើយប្តីក៏សុំលែងតែម្ដងបន្ទាប់មកគាត់ក៏បានចូលរស់នៅក្នុងភូមិស្រះកែវនេះតែម្ដងប៉ុន្តែចាប់តាំងពីពេលដែលគាត់បានចូលរស់នៅក៏ឃើញថាវាមិនមានរឿងហើយកក់ណាកើតឡើងនោះទេហើយមិនត្រឹមតែប៉ុណ្ណោះគាត់គឺជាមនុស្សល្អថែមទៀតផងតែតែយល់ទុកតរៈរបស់ពួកអ្នកភូមិក្រោយមកលោកនៅពេលដែលយាយមកចាស់គាត់បានទទួលមរណភាពទៅលោកជ័យអ៊ីម្នាក់នេះគាត់ក៏បានឡើងទៅធ្វើជាឈ្មោះប្រចាំភូមិតែម្ដងចាប់តាំងតែពីពេលនឹងមកអ្នកភូមិក៏មិនបានចាប់អារម្មណ៍ជាមួយនឹងសកម្មភាពចម្លែកនោះឡើយគូឃើញថាពួកគាត់រស់នៅបានសុខសាន្តតែរហូតនឹងទើបតែ2ខែចុងក្រោយមកនេះគាត់និយាយបានថាដោយសារតែអ្នកភូមិពួកគាត់មិនមានការចាប់អារម្មណ៍ទៅកាន់យាយអ៊ីម្នាក់នោះក៏ដោយសារតែនៅពេលដែលសម្រាលកូនអននាម្នាក់យាយមកម្នាក់នេះគាត់ក៏តែងតែជាអ្នកយកសុខទៅកប់ដល់ខ្លួនឯងគាត់ទទួលរ៉ាប់រងចំពោះកិច្ចការមួយនេះលោកនៅពេលដែលគាត់បានយកសុខរបស់ស្ត្រីដែលបានសម្រាលកូននឹងទៅគាត់ក៏មិនបានយកវាទៅកប់នោះទេគាត់ក៏តែងតែស៊ីសុខនឹងតែរហូតនឹងតែអ្នកភូមិពួកគេមិនបានចាប់អារម្មណ៍ឡើយជាពិសេសនោះគឺក្រុមគ្រួសារសាច់ញាតិបងប្អូនរបស់ស្ត្រីដែលបានសម្រាលកូននឹងតែម្ដងពួកគាត់មិនបានចាប់អារម្មណ៍ចំពោះរឿងបែបនឹងនោះទេតាមការពិតទៅយីអ៊ីម្នាក់នេះគាត់ក៏ចេះធ្វើអំពើធ្មប់ដាក់គេផងដែរប៉ុន្តែមិនទាន់មាននរណាដែលគាត់ត្រូវធ្វើអំពើដាក់ឡើយដោយសារតែពួកអ្នកភូមិមិនទាន់បានចាប់អារម្មណ៍ដូច្នេះហើយគាត់ក៏មិនទាន់បានបញ្ចេញនូវសកម្មភាពអ្វីឲ្យវារៀងកាយសាហាវជាងនឹងនោះទេលុះរហូតឈានមកដល់ថ្ងៃមួយ
វាក៏មានក្រុមគ្រួសារមួយដែលគេត្រូវសម្រាលកូនបរិមម្នាក់នោះគាត់មានកូនចំនួន2នាក់រួចទៅហើយដែលសុទ្ធសឹងតែជាកូនប្រុសឥឡូវនេះស្ត្រីដែលជាប្រពន្ធក៏ត្រូវបានសម្រាលកូនម្នាក់ទៀតកូននេះប្រែជាកូនស្រីហើយបើតាមមើលទៅនៅពេលនោះគាត់ក៏បានទៅអញ្ជើញលោកយាយអ៊ីដើម្បីឲ្យគាត់មកជួយមើលនោះនៅពេលដែលយាយអ៊ីបានទៅដល់គាត់ក៏បាននិយាយថានៅក្នុងយប់នេះកូនរបស់ឯងនឹងសម្រាលហើយកុំបារម្ភពេកអីនៅក្នុងយប់នេះយើងនៅមកម្ដងទៀតនៅម៉ោងប្រហែលជា10យប់កូនរបស់ឯងនឹងសម្រាលហើយណានោះនៅពេលដែលបានស្ដាប់លើបែបហ្នឹងបារម្ភម្នាក់នោះក៏ពិតជាមានការសប្បាយចិត្តមែនទែនគាត់ក៏បាននិយាយថាម្ដីទេម៉ែយាយនៅពេលក្បាលប្រលប់អីខ្ញុំនឹងទៅអញ្ជើញម៉ែយាយមកកាន់ទីនេះម្ដងទៀតហើយចាំមកទទួលទានអាហារពេលល្ងាចជុំគ្នានៅទីនេះតែម្ដងទៅនៅពេលនោះលោកជីអ៊ីគាត់ក៏បាននិយាយយល់ព្រមហើយក៏បានធ្វើដំណើរត្រឡប់ទៅកាន់ទីកន្លែងផ្ទះរបស់គាត់វិញតាមការពិតទៅជីអ៊ីគាត់ស្រេកឃ្លានចំណីបែបនេះជាយូរណាស់មកហើយជីអ៊ីគាត់ឃ្លានចំណីមែនទែនវាគឺជាសុខរបស់កូនក្មេងនឹងឯងជីអ៊ីគាត់បានរងចាំឱកាសល្អបែបនេះជាយូរណាស់មកហើយលុះនៅម៉ោងប្រហែលជា5ល្ងាចជីអ៊ីគាត់ក៏បានធ្វើដំណើរទៅកាន់ផ្ទះរបស់ក្រុមគ្រួសារដែលត្រូវសម្រាលកូននេះតែម្ដងក្រុមគ្រួសារដែលត្រូវសម្រាលកូននោះបរិសដែលត្រូវជាឪពុកគាត់មានឈ្មោះថាជាតិនិងស្ត្រីដែលត្រូវជាម្ដាយគាត់ក៏មានឈ្មោះថាភ័ណ្ឌនៅពេលនោះពូជាតិគាត់ក៏បានសាកសួរទៅកាន់យាយអ៊ីផងដែរតើនៅក្នុងពេលជប់នេះគួរឲ្យគាត់ទៅអញ្ជើញអ្នកភូមិមកជួយដែរមួយក៏អត់តើគាត់គួរតែទៅអញ្ជើញមនុស្សស្រីស្រីឲ្យមកជួយនៅក្នុងការងារមួយនឹងដែរឬទេរំពេចភ្លាមនោះលោកយាយអ៊ីគាត់ក៏បាននិយាយថាមិនចាំបាច់ទេកុំអីព្រោះខ្ញុំធ្វើតែម្នាក់ឯងក៏បានដែរដោយដែលបងប្អូនបាននឹងហើយថាគាត់បានប្រកបមុខរបរនឹងអស់រយៈពេលជាង20ឆ្នាំទៅហើយតាំងតែពីគាត់បានទៅរស់នៅក្នុងស្រុកភូមិដតីមកម្ល៉េះបើសិនជាមនុស្សមួយច្រើនអ្នកវាក៏នឹងនាំឲ្យទើសដៃទើសជើងរបស់គាត់នៅពេលរបានស្ដាប់លើបែបនឹងពូជាតិគាត់ក៏បាននិយាយយល់ព្រមគាត់មិនហ៊ានប្រកែកឡើយប៉ុន្តែគាត់ក៏បានបបួលមើលភ័ក្ររបស់គាត់ប្រុសប្រហែលជា 3-4 នាក់ឲ្យមកផឹកកំដរប្រពន្ធដែលត្រូវសម្រាលកូននៅក្នុងពេលយប់នេះផងដែរលុះនៅម៉ោងប្រហែលជា8យប់ប្រពន្ធរបស់គាត់ក៏បានឈឺពោះហើយយាយអ៊ីគាត់ក៏បានប្រើឲ្យពូជាតិកាន់ដៃប្រពន្ធដើរឡើងចុះទៅវិញទៅមកដើម្បីឲ្យការសម្រាលកូនកាន់តែងាយស្រួលនិងមានសុវត្ថិភាពហើយមិនត្រឹមតែប៉ុណ្្នឹងទេយាយអ៊ីគាត់ក៏បានដេញមិត្តភ័ក្ររបស់ពូជាតិឲ្យត្រឡប់ទៅកាន់ផ្ទះសម្បែងវិញទាំងអស់គាត់បាននិយាយថាកុំនៅទីនេះអីនាំតែរំខានគាត់ធ្វើការទៅវិញទេហើយឯណាមួយប្រសិនជានៅពូជាតិកូនក៏មិនសូវជាចាប់អារម្មណ៍ជាមួយនឹងប្រពន្ធរបស់គាត់ដែលត្រូវសម្រាលកូននោះទេពូជាតិគាត់នឹងចង់តែផឹកស៊ីតែប៉ុណ្ណោះហើយបើសិនជាពូជាតិក៏ស្វឹងហើយតើបាននរណាមើលកូនទៅនៅក្នុងពេលជប់នេះលោកនៅពេលរបានស្ដាប់ឮយាយអ៊ីនិយាយបែបនេះអ្នកភូមិទាំងប្រមាណអ្នកនោះក៏បាននាំគ្នាត្រឡប់ទៅផ្ទះវិញដោយមិនហ៊ានប្រកែកជាមួយនឹងយាយម៉បឡើយបន្ទាប់មកអ្នកភូមិក៏បាននាំគ្នាប្រញាប់ទៅផ្ទះវិញចំណែកឯពូជាតិវិញគាត់ក៏បានកាន់ដៃប្រពន្ធដើរចូលដល់ឡើងបន្ទាប់មកទៀតគាត់ក៏បានយកប្រពន្ធទៅដាក់នៅខាងលើគ្រែត្រៀមរៀបចំសម្រាលនៅពេលនោះយាយអ៊ីគាត់ក៏បាននិយាយថាអាជាតិឯងឆាប់ចុះទៅកន្ទ្រោមសិនទៅមិនអីទេនាំកូនកូនរបស់ឯងចុះទៅកន្ទ្រោមសិនទៅណាបន្តិចទៀតកូនបើរបស់ឯងនឹងសម្រាលចេញមកហើយនៅពេលរបស់ស្ដាប់ឮបែបនេះពូជាតិគាត់ក៏បានយល់ស្របទៅតាមពាក្យសម្ដីរបស់យាយអ៊ីបន្ទាប់មកគាត់ក៏បាននាំកូនកូនទៅពីរនាក់របស់គាត់ចុះទៅកន្ទ្រោមទាំងអស់នៅគណៈពេលនឹងយាយអ៊ីគាត់ក៏បានធ្វើការងាររបស់គាត់បន្តរយៈពេលប្រហែលជាត្រឹមតែ10នាទីក្រោយមកទៀតតែប៉ុណ្ណោះសំឡេងកូនក្មេងទៅរក់យំក៏បានមកលើឡើងនៅពេលហ្នឹងពូជាតិគាត់ក៏ពិតជាមានការសប្បាយចិត្តមែនទែនហើយនៅពេលនោះផងដែរលោកយាយអ៊ីគាត់ក៏បានស្រែកហៅគាត់ឲ្យឡើងទៅខាងលើផ្ទះវិញ
ពូជាតិប្រងជាមួយនឹងកូនកូនទាំងពីរនាក់របស់គាត់ពួកគេក៏បានឡើងទៅមើលប្អូនពៅដែលទើបតែនឹងបានប្រសូតចេញមកលុះនៅពេលដែលបានឡើងទៅដល់ពូជាតិគាត់ក៏ពិតជាមានការសម្អាតចិត្តខ្លាំងណាស់ដោយសារតែកូនពៅម្នាក់នេះគេធ្លោះមែនទែនហើយមិនត្រឹមតែប៉ុណ្ណឹងគេក៏ពិតជាគួរឲ្យស្រឡាញ់ថែមទៀតផងនៅពេលនោះពួកគាត់ក៏បានញញឹមចេញមកប្រកបទៅដោយសេចក្តីរីករាយបន្ទាប់មកលោកជីអ៊ីគាត់ក៏បានយកសក់របស់ប្រពន្ធពូជាតិដែលទើបតែនឹងបានសម្រាលកូនចេញទៅខាងក្រៅផ្ទះភ្លាមមួយរំពេចហើយនៅពេលគាត់បានឃើញយីអ៊ីយកសក់ចេញទៅបែបហ្នឹងពូជាតិគាត់ក៏បាននិយាយទៅកាន់យីអ៊ីវិញថាម៉ែយាយហត់ហើយតោះឲ្យខ្ញុំទីអ្នកយកទៅកប់វិញក៏បានដែរភ្លាមៗនោះយីអ៊ីគាត់ក៏បានតបមកវិញយ៉ាងលឿនរហ័សតែម្ដងថាឯងនឹងមើលថែប្រពន្ធរបស់ឯងឲ្យតែល្អសិនទៅអាជាតិនិយាយលួងលោមប្រពន្ធផងណាគ្នាហត់ណាស់វើយពូជាតិនៅពេលដែលបានស្ដាប់លើបែបហ្នឹងគាត់ក៏មិនបានចាប់អារម្មណ៍អ្វីឡើយហើយក៏បានទៅអង្គុយនិយាយលេងជាមួយនឹងប្រពន្ធបន្ទាប់មកជាអ៊ីក៏បានយកសក់នោះចុះទៅកក្រុមផ្ទះមិននឹងថាគាត់បានជួបវាទៅកប់នៅត្រង់ម្ដុំនំណានោះទេមួយសន្ទុះក្រោយមកប្រហែលជា10នាទីក៏មិនទាន់បានឃើញជាអ៊ីត្រឡប់មកវិញនៅឡើយទេលុះប្រហែលជាជាង10នាទីក្រោយមកទៀតក៏ស្រាប់តែកូនរបស់ពូជាតិដែលទើបតែនឹងបានសម្រាលគេបានយំជាខ្លាំងមិននឹងថាវាមានរឿងអ្វីកើតឡើងនោះឡើយកូនរបស់ពូជាតិគេយំមិនឈប់តទេសោះហើយមិនត្រឹមតែប៉ុណ្ណោះប្រពន្ធរបស់គាត់វិញក៏ហាក់បីជាមានអាការៈឈឺនៅចំពោះយ៉ាងមិនមិននោះទេមិននឹងថាការអ្វីឲ្យពិតប្រកបឡើយប្រពន្ធរបស់គាត់ក៏បានរអ៊ូប្រាប់ថានាងឈឺពោះខ្លាំងណាស់នាងហាក់បីជាចង់ក្តៅខ្លួនមិនស្រួលខ្លួនតទេសោះនៅពេលនោះគាត់ក៏បានព្យាយាមស្រែកហៅយីអ៊ីនៅគណៈពេលនឹងគាត់ក៏មិនបានឃើញយីអ៊ីឡើងមកវិញនោះទេនៅពេលគាត់កំពុងតែចលាចលស្រែកហៅរកយីអ៊ីនឹងក៏ស្រាប់តែអ្នកភូមិជាច្រើនអ្នកក៏បានរត់មកមើលគាត់ព្រមទាំងមានវត្តមានរបស់ពុកម្ដាយបង្ការរបស់គាត់ថែមទៀតផងចំណែកឯពុកម្ដាយបង្ការរបស់គាត់ពួកគាត់ក៏មិនបានមកកាន់ទីកន្លែងផ្ទះដែលកូនប្រសាសម្រាប់កូននោះឡើយដោយសារតែលោកជីអ៊ីគាត់បានប្រាប់ទៅកាន់ពូជាតិថាមិនចាំបាច់ឲ្យសាច់ញាតិបងប្អូនមកក៏បានដែរនោមតែរំខានគាត់ធ្វើការទៅវិញទេនៅពេលដែលមកដល់នឹងគាត់ក៏ស្រាប់តែអ្នកភូមិបានឃើញថាប្រពន្ធរបស់ពូជាតិពិតជាមិនស្រួលពិតមែនហើយមិនត្រឹមតែប៉ុណ្ណោះកូនរបស់គាត់ក៏បានយំជាខ្លាំងមិនដឹងថាគេកាត់អ្វីឲ្យពិតប្រកបនោះទេនៅគណៈពេលហ្នឹងពួកគាត់ក៏បានសាក់សួររយីម៉ូបចង់ដឹងថាតើគាត់បានបាត់ទៅណាក្រែងលោយីម៉ូបម្នាក់នេះគាត់ចេះដឹងច្រើនប៉ុន្តែនៅពេលនោះដែរពូជាតិគាត់ក៏បាននិយាយថាយីអ៊ីគាត់បានចុះទៅខាងក្រោមបាត់ទៅហើយមិនទាន់បានឃើញគាត់ឡើងមកវិញនោះទេលុះមួយសន្ទុះក្រោយមកទើបយីអ៊ីគាត់បានឡើងទៅខាងលើផ្ទះលុះនៅពេលដែលបានឡើងទៅដល់ខាងលើផ្ទះយីអ៊ីគាត់ក៏បានសាក់សួរទៅកាន់អ្នកភូមិថាតើមានរឿងអ្វីកើតឡើងទៅតើក្មេងកើតអីបានជាគេយំយ៉ាងហ្នឹងនៅពេលនោះអ្នកភូមិក៏បានតបទៅថាពួកគាត់ក៏មិនដឹងដែរនៅសុកសុកវាក៏សាប់ទៅយំខ្លាំងបែបនេះយីអ៊ីគាត់ក៏បានសម្ដែងធ្វើហាក់បីជាគាត់ហ្នឹងកំពុងតែទៅនិយាយបំពេកូនក្មេងនឹងយ៉ាងអញ្ចឹងទាំងដែលធៀបពិតគាត់ក៏ចេះនៅមុនវិជាអ្វីម្ចាស់របស់គាត់ដែលធ្វើឲ្យកូនក្មេងនឹងបាត់យំភ្លាមមួយរំពេចនៅពេលគាត់បានយកដៃទៅអង្អែលក្បាលរបស់ក្មេងតិចតិចហ្នឹងកូនក្មេងទៅរូបម្នាក់ហ្នឹងគេក៏ស្រាប់តែបានឈប់យំទៅវិញហើយបន្ទាប់មកគាត់ក៏ធ្វើហាក់បីជាគាត់កំពុងតែយកថ្នាំទៅឲ្យអ្នកមីងសុភ័ណ្ឌនោះផឹកយ៉ាងអញ្ចឹងលុះនៅពេលដែលអ្នកមីងសុភ័ណ្ឌបានផឹករួចរាល់ក៏ស្រាប់តែគាត់មានអាការៈថាខ្លួនឯងដូចជាបានរៀងធូរស្រាលជាងមុនហើយក៏រៀងដូចជាត្រជាក់ខ្លួនបន្តិចផងដែរបន្ទាប់មកទៀតអ្នកមីងសុភ័ណ្ឌដែលជាស្ត្រីទើបតែនឹងបានឆ្លងទន្លេហើយគាត់ក៏បានសម្រានលក់តែម្ដងឥឡូវនេះពូជាតិគាត់ក៏បានទៅអង្គុយមើលកូនព្រមជាមួយនឹងម្ដាយរបស់គាត់ចំណែកឯយីអ៊ីគាត់ក៏បានសំនៀដើម្បីធ្វើដំណើរទៅផ្ទះរបស់គាត់វិញនៅពេលនោះគាត់ក៏បាននិយាយថាយប់ជ្រៅដែរហើយឯណាមួយគាត់ក៏រៀងដូចជាហត់នឿយអស់កម្លាំងផងដែរ
ឥឡូវនេះគាត់ក៏សុំទៅផ្ទះវិញសិនហើយនៅពេលនោះពូជាតិគាត់ក៏ចង់ជូនគាត់ទៅផងដែរតែគាត់ក៏បាននិយាយថាមិនចាំបាច់ទេគាត់ទៅដោយខ្លួនឯងក៏បានដែរបន្ទាប់មកយីអ៊ីគាត់ក៏បានចាក់ចេញទៅផ្ទះរបស់គាត់វិញយីអ៊ីនៅក្នុងពេលយប់នេះគាត់បានចំណេញឆ្ងាញ់មកទៀតហើយតាមការពិតទៅនៅពេលដែលកូនក្មេងកំពុងទៅយប់នោះវាក៏ដោយសារតែគាត់កំពុងតែស៊ីសុករបស់ក្មេងនឹងឯងហើយមិនត្រឹមតែប៉ុណ្ណោះម្ដាយរបស់គេដែលបានគ្រុនក្តៅខ្លួននឹងវាក៏ត្រូវបានយីអ៊ីកំពុងតែស៊ីសុកនឹងផងដែរទើបជាហេតុធ្វើឲ្យគាត់មានអាការៈមិនស្រួលខ្លួនបែបនេះប៉ុន្តែនៅគណៈពេលដែលយីអ៊ីកំពុងតែស៊ីសុកនោះយីអ៊ីគាត់ក៏មិនដឹងនោះទេថាតាមការពិតទៅវាក៏មានមនុស្សម្នាក់បានមើលឃើញអំពីសកម្មភាពរបស់គាត់ប៉ុន្តែគេនោះក៏មិនច្បាស់នោះដែរថាគាត់កំពុងតែធ្វើអ្វីមនុស្សម្នាក់នោះគាត់ក៏មិនទាន់ហ៊ាននិយាយអ្វីចេញមកខាងក្រៅនោះដែរប៉ុន្តែអ្នកភូមិម្នាក់នឹងគាត់ក៏បានចាប់អារម្មណ៍មើលឃើញថានៅពេលដែលយីអ៊ីឡើងទៅដល់ខាងលើផ្ទះអ្នកភូមិម្នាក់នឹងគេក៏បានសាកសួរថាតើយីអ៊ីតើណាជួបម្ល៉េះភ្លាមភ្លាមនោះគាត់ក៏បាននិយាយប្រាប់វិញថាគាត់បានកប់សុកនឹងរួចរាល់អស់ហើយគាត់បានឈឺបាត់ជើងពេកគាត់ក៏បានទៅសងប់បាត់ជើងធំដូច្នេះហើយទើបបានជាគាត់បាត់យូរប៉ុន្តែអ្នកភូមិម្នាក់នេះគេក៏មិនបានឃើញដូច្នេះនោះទេគេបានឃើញយីអ៊ីដូចជាកំពុងតែស៊ីនៅអ្វីមួយយ៉ាងមិនមែនដឹងនោះទេនៅពេលនោះអ្នកភូមិម្នាក់នោះក៏បានលាក់ទុកនៅរឿងមួយនេះនៅក្នុងចិត្តចាំថ្ងៃណាមួយបានពិភាក្សាគ្នាជាមួយនៅលោកអមីភូមិចាំប្រាប់ឲ្យគាត់បានដឹងរឿងតែម្ដងទៅគាត់នឹងប្រាប់ថាលោកយីម៉ូបនៅពេលនោះគាត់កំពុងតែធ្វើអ្វីឲ្យពុតប្រកាសហើយតើវាមានការជាប់ពាក់ព័ន្ធអ្វីជាមួយនឹងទីរក់និងស្ត្រីដែលទើបតែនឹងបានសម្រាលកូននៅក្នុងភូមិហើយបើទោះបីជាយប់មិញនេះទីរក់ដែលទើបតែនឹងកើតមកនឹងគាត់បានឈប់យំម្ដាយនឹងកូនបានវិលទៅរកសភាពធម្មតាឡើងវិញក៏ពិតមែនប៉ុន្តែនៅពេលព្រឹកឡើងគ្រប់យ៉ាងវាក៏ដូចជាពេលយប់បាញ់ចឹងអញ្ចឹងកូនក្មេងក៏ចាប់ផ្ដើមយំជាខ្លាំងម្ដងទៀតចំណែកឯម្ដាយរបស់គេវិញគាត់ក៏មានអាការៈក្តៅខ្លួនមិនស្រួលនៅក្នុងខ្លួនទោះតែសោះនៅពេលដែលបានឃើញបែបនេះលោកពូជាតិគាត់ក៏បានមានការព្រួយបារម្ភខ្លាំងណាស់ក៏មិនដឹងថាគាត់នឹងត្រូវធ្វើយ៉ាងណានោះទេក្រោយមកគាត់ក៏បានរត់ទៅសាកសួរយីអ៊ីអំពីអាការៈរបស់ប្រពន្ធនៅពេលនោះយីអ៊ីក៏បានធ្វើដំណើរមកកាន់ផ្ទះរបស់លោកពូជាតិសាជាថ្មីម្ដងទៀតលោកនៅពេលដែលមកដល់ជាអ៊ីគាត់ក៏បានទៅមើលទីរក់ព្រមជាមួយនឹងម្ដាយប៉ុន្តែនៅពេលដែលគាត់បានទៅដល់គាត់ក៏បានយកថ្នាំឲ្យស្ត្រីដែលជាម្ដាយរបស់ទីរក់ផឹកក៏ដូចជាគាត់បានទៅស្ទាបបង្អល់ក្បាលរបស់ក្មេងនៅពេលនោះក៏សាប់តែកូនក្មេងដែលទើបតែនឹងបានកាន់មកនឹងវាក៏បានឈប់យំចំណែកឯម្ដាយរបស់គេវិញក៏បែរជាមានសភាពប្រកដីធម្មតាឡើងវិញម្ដាយរបស់គេមានអាការៈដូចជាបានធូរស្រាលមកវិញបែបនេះវាក៏ពិតជាចម្លែកមែនទែនជាអ៊ីគាត់ពិតជាពូកែនៅក្នុងការនិយាយបញ្ចុះបញ្ចូលមែនទែនគាត់ពូកែនិយាយដាក់មនោគមអ្វីមួយធ្វើយ៉ាងណាឲ្យពូជាតិមិនមានការសង្ស័យចំពោះរូបគាត់គាត់ពិតជាពូកែនិយាយបញ្ចុះបញ្ចូលខ្លាំងណាស់បើទោះបីជាគាត់មានអាយុច្រើនចំណាស់ណាស់ទៅហើយបន្ទាប់មកគាត់ក៏បានត្រឡប់ទៅផ្ទះវិញប៉ុន្តែនៅក្នុងពេលហ្នឹងពូជាតិគាត់ក៏ហាក់បីដូចជាបានដឹងថាកូនរបស់គាត់ហាក់បីដូចជាកំពុងតែមានអាការៈផ្លែកខុសពីប្រក្រតីមើលទៅតាមអវយវៈរបស់គេក៏ដូចជាមិនស្រួលទាល់តែសោះជាពិសេសគឺភ្នែកខាងឆ្វេងនឹងឯងភ្នែកខាងឆ្វេងរបស់គេនៅពេលនោះដូចជាបានខូចបាត់ទៅហើយទាំងដែលគេបានមើលឃើញសោះកាលពីពេលយប់មិញនេះកាលពីពេលយប់មិញគេមិនមែនអញ្ចឹងនោះទេភ្នែកគឺនៅមើលបានជាធម្មតាតែនៅពេលនេះគេមានបញ្ហាអ្វីឲ្យពិតប្រាកដទៅហេតុអ្វីបានជានៅសុកសោកកូនរបស់គាត់ក៏បែរជាបានខ្លាំងទៅជាបែបនេះប្រពន្ធរបស់គាត់ក៏ដូចជាបានធូរស្រាលច្រើនដែរហើយដោយសារតែបានឪពុករបស់គាត់ផ្សំថ្នាំឲ្យឪពុករបស់គាត់មិនចេះមន្តវិជ្ជាគុំអ្វីនោះទេប៉ុន្តែគាត់ពូកែនៅក្នុងការផ្សំថ្នាំខ្មែរបុរាណខ្លាំងណាស់ឥឡូវនេះប្រពន្ធក៏បានធូរស្រាលអាចហូបបាយបានហើយហើយក៏អាចសម្រាន់លក់បានជាធម្មតា
ប៉ុន្តែអ្វីដែលចាប់អារម្មណ៍នោះឲ្យតែពេលគាត់បំបើកដោះកូនក៏តែតែមានអារម្មណ៍ថាកូនរបស់គាត់គេក៏មានអក្សរក្តៅខុសផ្លែកពីប្រក្រតីនៅពេលនោះគាត់ក៏បានសាកសួរពុករបស់គាត់ផងដែររីឯពុករបស់ពូជាតិគាត់ក៏បានប្រាប់ថាក្មេងទើបតែមានអាយុមិនទាន់តែបានប្រមាណថ្ងៃគេមិនឲ្យហូបថ្នាំនោះទេដូច្នេះហើយគាត់មិនមានដំណោះស្រាយអ្វីឡើយចំពោះរឿងនេះហើយមើលទៅមិនដឹងថាគួរធ្វើយ៉ាងណាទៀតនោះទេលុះរំលងបានប្រហែលជា3ថ្ងៃមិនទាន់មកទៀតទីរុនោះក៏បានធូរស្រាលដោយសភាពដើមឡើងវិញប៉ុន្តែទន់ទៅត្រង់ថាភ្នែកខាងឆ្វេងរបស់គេវាបានខូចបាត់ទៅហើយនេះវាពិតជាគួរឲ្យអាណិតក្មេងខ្លាំងណាស់ចំណែកឯមនុស្សដែលបានមើលឃើញយីម៉បកំពុងតែស៊ីអ្វីមួយយ៉ាងនោះគាត់ក៏មានឈ្មោះតផលអាយុរបស់គាត់ក៏ប្រហែលជាជាង30ឆ្នាំគាត់គឺជាបរិភពម៉ាយដែលរស់នៅជាមួយនឹងកូនប្រុសដែលមានអាយុប្រហែលជាជាង10ឆ្នាំនៅពេលនោះគាត់ក៏បានយករឿងមួយនឹងទៅនិយាយប្រាប់លោកមេភូមិប៉ៃគាត់បានយកទៅនិយាយប្រាប់ទៅតាមអ្វីដែលគាត់បានមើលឃើញតែប៉ុណ្ណោះគាត់ក៏បាននិយាយថាតើកាលពីពេលយប់មិញនឹងវាមានរឿងហេតុអ្វីពិតប្រាកដទៅហេតុអ្វីបានជាយីអ៊ីគាត់ចាំបាច់កោះហៅអ្នកភូមិធ្វើអីតើយីអ៊ីគាត់កំពុងតែសៀអ្វីឲ្យពិតប្រាកដនៅត្រង់ទីកន្លែងគុំជេកហើយមិនត្រឹមតែប៉ុណ្្នឹងទេហេតុអ្វីបានជាកូនរបស់បងជាតិគេក៏បែរជាបានខ្វាក់ភ្នែកទៅវិញទាំងដែលនៅក្នុងពេលយប់ដែលគេទើបតែនឹងកើតបានមកនឹងគូឃើញថាកូននោះវាមានសភាពធម្មតាធម្មតានោះទេនៅសុកសុកក៏បែរជាបែបហ្នឹងចំណែកឯម្ដាយក៏បានធ្លាក់ខ្លួនឈឺកណ្ដៅពេញទាំងខ្លួនដូចជាអ្នកភូមិមុនៗដែលបានឈឺយ៉ាងអញ្ចឹងដែរនៅក្នុងពេលនេះពួកគាត់ក៏ចាប់អារម្មណ៍មានការសង្ស័យទៅលើយីអ៊ីបណ្ដាម្ដាហើយបន្ទាប់មកគាត់ក៏បានបបួលលោកអមីភូមិឲ្យចេញទៅមើលនៅត្រង់ទីកន្លែងរត់ដៅដែលលោកយីអ៊ីក៏បានយកសុករបស់ក្មេងទៅកប់នៅពេលគាត់ចង់បបួលលោកអមីភូមិឲ្យចេញទៅជាមួយនោះលោកអមីភូមិក៏បាននិយាយឯកភាពទៅតាមសំណើរបស់លោកពូផលក្រោយមកលុះនៅពេលដែលបានទៅដល់ផ្ទះរបស់ពូជិតហើយលោកអមីភូមិក៏បាននិយាយតាមត្រង់ទៅកាន់ពូជិតតែថាគាត់ចង់រកដំណោះស្រាយឲ្យអ្នកភូមិទៅលើរឿងរ៉ាវដែលបានកើតឡើងមួយនឹងនៅពេលនោះពូជិតក៏មិនបានហាមឃាត់អ្វីឡើយបន្ទាប់មកពួកគាត់ទាំង3នាក់ក៏បានទៅមើលនៅទីកន្លែងដែលយីអ៊ីបានយកសពទៅកប់ប៉ុន្តែលុះនៅពេលដែលបានទៅដល់ពួកគាត់ក៏បានរកឃើញរដៅនឹងពិតមែនហើយនៅពេលដែលបានជីករកមើលទៅវាក៏មិនមានអ្វីនៅក្នុងនឹងនោះទេវាមានត្រឹមតែសំពត់ដែលប្រឡាក់ឈាមតិចៗព្រមជាមួយនឹងកាកសំណល់ក្រណាត់មួយចំនួនទៀតតែប៉ុណ្ណោះនៅចំពោះមុខស្ថានភាពបែបនេះពួកគាត់ក៏ពិតជាមានការងឿឆ្ងល់មែនទែនថាហេតុអ្វីបានជាវាមានរឿងរ៉ាវបែបនឹងកើតឡើងនៅពេលនោះលោកមេភូមិគាត់ក៏បានទាញយកក្រណាត់សំពត់ដែលនៅសល់ប្រឡាក់ឈាមនឹងយកទៅឲ្យលោកគ្រូម្នាក់ដើម្បីឲ្យគាត់ពិសោធន៍មើលចំណែកឯលោកគ្រូម្នាក់នឹងទៀតសោតគាត់គឺជាមិត្តភក្តិចាស់ជាមួយនឹងលោកមេភូមិប៉ៃនឹងឯងគាត់រស់នៅក្នុងភូមិមួយទៀតដែលស្ថិតនៅឆ្ងាយពីភូមិរបស់គាត់រស់នៅប្រហែលជា2គីឡូដីលោកគ្រូម្នាក់នឹងក៏បានធ្វើទៅតាមវិធីរបស់គាត់បន្ទាប់មកគាត់ក៏បាននិយាយថាប្រកបណាស់នៅទីនេះវាមានទឹកមាត់របស់ថ្មប់ហើយមិនត្រឹមតែប៉ុណ្ណោះគាត់ក៏បាននិយាយថាថ្មប់មួយក្បាលនឹងវាពូកែនឹងមានភាពកាចសាហាវខ្លាំងណាស់មិនមែនជាថ្មប់ធម្មតាធម្មតានោះទេអ្វីដែលគេបញ្ជាក់ឲ្យយើងមើលវាគ្រាន់តែជាការបញ្ចេញមកតែ 30% តែប៉ុណ្ណោះនៅសល់ 70% ទៀតដោយគេនឹងធ្វើអំពើថ្មប់អាចចាត់ការគ្រោះអគមនិងនឹងមានចំណុចកាយសាហាវជាច្រើនផ្សេងទៀតលោកមេភូមិប៉ៃនៅពេលដែលបានស្ដាប់លើបែបហ្នឹងគាត់ក៏ពិតជាមានការពិបាកចិត្តមែនទែនក៏មិនដឹងថាគួរធ្វើយ៉ាងណាទៀតនោះទេនៅក្នុងភូមិរបស់គាត់នៅសុកសុកក៏សព្វតែវាមានរឿងរ៉ាវបែបហ្នឹងបានកើតមានឡើងនៅពេលនោះគាត់ក៏បានសាកសួរទៅកាន់មិត្តភ័ក្តិរបស់គាត់ថាតើអាចជួយកម្ចាត់ថ្មប់មួយក្បាលនឹងបានដែរឬមួយក៏អត់ប៉ុន្តែមិត្តភ័ក្តិរបស់គាត់ក៏បាននិយាយទៅតាមត្រង់ថាយើងមិនមែនមិនចង់ជួយឯងនោះទេប៉ុន្តែយើងនិយាយតាមត្រង់ទៅចុះរាសីរបស់យើងនេះវាទាបជាងគេហើយមិនត្រឹមតែប៉ុណ្ណោះ
សូម្បីតែថ្ងៃខែឆ្នាំកំណើតក៏យើងទៅមិនរួចជាមួយនឹងគេដែរបើសិនជាយើងហ៊ានទៅលូកដៃយើងត្រូវបាត់បង់ជីវិតហើយនឹងបាត់បង់ជីវិតចំពោះក្រុមគ្រួសាររបស់យើងថែមទៀតផងយើងមិនអាចជួយឯងបាននោះទេដោយតែឯងបានដឹងអំពីអត្តចរិតរបស់យើងស្រាប់ហើយយើងមិនអាចនិយាយកុហកឡើយតែមកជួយមិនបានហើយឲ្យយើងធ្វើយ៉ាងម៉េចទៅចំពោះលោកគ្រូម្នាក់នេះគាត់គឺដូចជាអ្វីដែលគេនិយាយពិតមែនគាត់មិនមែនជាមនុស្សដែលនិយាយភូតភរអ្វីនោះឡើយគាត់បាននិយាយតាមត្រង់ទាំងអស់ចំណែកឯលោកអមិភូមិគាត់ក៏បានដឹងអំពីអត្តចរិតរបស់គាត់ច្បាស់ណាស់ដែរបន្ទាប់មកគាត់ក៏បាននិយាយថាថ្មីត្បិតថាយើងមិនអាចជួយឯងកម្ចាត់វាបានក៏ពិតមែនប៉ុន្តែយើងក៏អាចជួយសម្រាលឲ្យម្ដាយជាមួយនឹងក្មេងដែលឈឺនោះឲ្យជាឡើងវិញបានតាមរយៈកណាត់មួយនឹងផងដែរលោកគ្រូម្នាក់នោះគាត់ក៏អាចជួយឲ្យកូនទារកនោះអាចជាពីជំងឺខ្វាក់ភ្នែកមួយនឹងវិញបានហើយមិនត្រឹមតែប៉ុណ្ណោះស្ត្រីដែលជាម្ដាយក៏បានជាដាច់ពីជំងឺក្តៅខ្លួននឹងថែមទៀតផងលោកនៅពេលបានស្ដាប់លើបែបនេះលោកអមេភុំបៃគាត់ក៏ពិតជាមានការសប្បាយចិត្តមែនទែនគាត់ក៏បាននិយាយថាលោកណាអញ្ចឹងជួយយើងប៉ុណ្ណឹងក៏បានដែរណាប៉ុណ្ណឹងក៏យើងអរគុណឯណាទៅហើយចាំយើងទៅរកគ្រូផ្សេងផ្សេងទៀតដើម្បីឲ្យគេជួយចាត់ការវាឲ្យបានកាន់តែឆាប់បន្ទាប់មកលោកអមិភុំបៃគាត់ក៏បានធ្វើដំណើរត្រឡប់ចូលទៅក្នុងស្រុកភូមិរបស់គាត់វិញលុះនៅពេលដែលបានទៅដល់គាត់ក៏បានយកដំណឹងមួយនេះទៅជម្រាបប្រាប់ពូជាតិពូជាតិគាត់ពិតជាសប្បាយចិត្តមែនទែនលុះរំលងបានតែ2ថ្ងៃទៀតតែប៉ុណ្ណោះកូនសាប់តែប្រពន្ធរបស់ពូជាតិក៏បានជាដូចដើមចំណែកឯកូនគាត់ក៏ដូចគ្នាដែរកែវភ្នែករបស់កូនក៏បានជាដូចដើមឡើងវិញឥឡូវនេះលោកពូជាតិគាត់ក៏ពិតជាសប្បាយចិត្តមែនទែនប៉ុន្តែទោះបីជាយ៉ាងនោះក៏ដោយលោកអមេភុំបៃឥឡូវនេះគាត់កំពុងតែមានការព្រួយបារម្ភផងដែរព្រោះថាគាត់ក៏បានស្ដាប់លឺមិត្តភ័ក្ដិរបស់គាត់និយាយយ៉ាងច្បាស់ណាស់ថាធ្មប់មួយក្បាលនឹងវាកាច់សាមែនទែនអ្វីដែលវាបានបញ្ចេញឲ្យយើងមើលឃើញវាក៏ត្រឹមតែ 30% តែប៉ុណ្ណោះនៅសល់ 70% ទៀតមិនដឹងថាវាកាច់សាហាវយ៉ាងណាទៀតនោះទេប៉ុន្តែនៅពេលនេះគាត់ក៏មិនទាន់ហ៊ានកត់សម្គាល់ច្បាស់ 100% ដែរដែលថាវាគឺជា GE ព្រោះក៏អាចនិយាយបានថានៅពេលនោះជាអ៊ីគាត់ក៏អាចជានឹងឈឺពោះហើយតបជើងធំនៅឆ្ងាយពីទីកន្លែងនឹងពិតមែនចំពោះអ្នកភូមិដែលបានមើលឃើញនៅអ្វីដែលកំពុងតែអង្គុយស៊ីសុករបស់ប្រពន្ធពូជាតិនោះវាក៏អាចជាធ្មប់មួយក្បាលទៀតដែលចូលមកពីខាងក្រៅក៏អាចថាបានដែរលោកមេភូមិបៃគាត់មិនចេះតែសន្និដ្ឋានផ្ដេសផ្ដាសនោះទេបើទោះបីជាមានភ័ស្តុតាងខ្លះខ្លះហើយក៏ដោយចុះលុះរំលងបានតែ2ថ្ងៃទៀតតែប៉ុណ្ណោះអ្នកភូមិម្នាក់ដែលបានឃើញធ្មប់កំពុងតែអង្គុយស៊ីសុកនោះគាត់ក៏សាប់តែបានធ្លាក់ខ្លួនឈឺឈឺរហូតដល់ថ្នាក់ស្លាប់បាត់បង់ជីវិតតែម្ដងលោកមេភូមិគាត់ពិតជាពិបាកចិត្តមែនទែនហើយក៏បានសាកសួរទៅកាន់កូនរបស់បរមម្នាក់ដែលបានស្លាប់នោះដើម្បីចង់ដឹងថាតើវាមានរឿងហេតុអ្វីកើតឡើងឲ្យពិតប្រាកដកូននៃសពក៏បាននិយាយថាគេមិនដឹងអ្វីនោះទេតែលើឪពុកថាឈឺដូចជាមិនស្រួលខ្លួនលុះបាន2ថ្ងៃគាត់ក៏បានស្លាប់ទៅយ៉ាងនឹកស្មានមិនដល់បន្ទាប់មកអ្នកភូមិក៏បានធ្វើបុណ្យទៅតាមប្រពៃណីសាសនាចំពោះការស្លាប់នេះធ្មប់មួយក្បាលនឹងវាក៏ប្រហែលជាចង់បបិទមាត់គាត់កុំឲ្យគាត់ណានិយាយបន្តហើយបើតាមដែលសង្កេតមើលទៅឥឡូវនេះលោកមេភូមិបៃគាត់ក៏ពិបាកចិត្តខ្លាំងណាស់គាត់បានគិតថានឹងចេញទៅខាងក្រៅភូមិដើម្បីទៅអញ្ជើញគ្រូឲ្យចូលមកជួយតែគាត់មិនទាន់ស្គាល់គ្រូណាពូកែឡើយជាពិសេសគឺលោកគ្រូកៃនេះតែម្ដងគាត់បានគិតថានឹងចេញទៅអញ្ជើញលោកគ្រូផ្សេងសិនដើម្បីឲ្យគេចូលមកជួយគាត់ក៏បានបបួលមនុស្សចំណិតរបស់គាត់ចំនួន2នាក់ដើម្បីឲ្យធ្វើដំណើរចេញទៅខាងក្រៅភូមិសំដៅទៅកាន់ភូមិមួយដែលស្ថិតនៅឆ្ងាយពីភូមិគាត់រស់នៅប្រហែលជា10គីឡូដីនៅក្នុងភូមិមួយហ្នឹងគេឲ្យឈ្មោះថាភូមិកោះបាក់នៅទីកន្លែងហ្នឹងវាក៏មានលោកគ្រូម្នាក់ផងដែរលោកគ្រូម្នាក់នេះគាត់មានអាយុប្រហែលជា70ឆ្នាំគាត់មានឈ្មោះថាមឿនលោកគ្រូមឿនគឺជាលោកគ្រូម្នាក់ដែលមានភារកិច្ចរំទើនៅក្នុងតំបន់មួយហ្នឹងផងដែរ
ប៉ុន្តែរឿងដែលសំខាន់តើគាត់ព្រមចូលមកជួយដែរឬមួយក៏អត់លោកមេភូមិប៉ៃគាត់ក៏បាននិយាយថាគាត់នឹងឲ្យតម្លៃលោកគ្រូម្នាក់នឹងចំនួន3តម្លឹងឲ្យតែគាត់អាចជួយចាត់ការធ្ងន់ពីក្បាលនឹងបានស្របពេលនោះដែរនៅក្នុងភូមិរបស់លោកមេភូមិប៉ៃវាក៏មានស្ត្រីម្នាក់ដែលគាត់ចិត្តតែនឹងសម្រាកូនដែរហើយកូនរបស់គាត់នេះបានគ្រប់ខែដែរហើយចំណែកឯលោកមេភូមិប៉ៃគាត់ក៏បានផ្ដែផ្ដាំឲ្យអ្នកភូមិជួយការពារស្រុកភូមិផងក៏ដូចជាជួយមើលថែស្ត្រីម្នាក់នឹងឲ្យបានល្អផងគាត់គូននឹងធ្វើដំណើរចេញទៅខាងក្រៅភូមិដើម្បីទៅរកគ្រូអគមឲ្យគេមកជួយហើយនៅពេលនោះអ្នកភូមិក៏បានយល់ព្រមបន្ទាប់មកលោកមេភូមិប៉ៃគាត់ក៏បានចាក់ចេញទៅនៅថ្ងៃស្អែកនៅម៉ោងប្រហែលជា7ព្រឹកពួកគាត់បានចេញទៅនេះគឺចេញទៅដោយការជិះរទេះគោមួយរទេះគោធ្វើដំណើរមិនសូវជាបានលឿនប៉ុន្មាននោះទេនៅពេលដែលបានធ្វើដំណើរទៅដល់ភូមិនៅលោកគ្រូមឿនរស់នៅគាត់ក៏បានទៅសួរអំពីទីតាំងផ្ទះសម្បែងរបស់លោកគ្រូមឿននៅពេលដែលអ្នកភូមិបានប្រាប់ហើយគាត់ក៏បានធ្វើដំណើរសម្ដានទៅកាន់ទីកន្លែងផ្ទះរបស់លោកគ្រូមឿននៅពេលដែលបានទៅដល់គាត់ឃើញថាលោកគ្រូមឿនគាត់ក៏កំពុងតែអង្គុយធ្វើខ្សែគាថាដើម្បីចែកជូនទៅដល់អ្នកភូមិនៅពេលដែលបានឃើញមនុស្សប្លែកមុខចូលទៅ3នាក់បែបនេះលោកគ្រូមឿនគាត់ក៏បានស្ទុះមកទទួលហើយក៏បានសាកសួរថាតើជានរណាមកពីខាងណាដែរហើយអ្វីបានជាមកដល់ផ្ទះរបស់ខ្ញុំបែបនេះនៅគណៈពេលនោះលោកមេភូមិប៉ៃគាត់ក៏បានប្រាប់ទៅតាមគោលបំណងដែលគាត់បានមកដល់ទីនេះរំពេចព្រាមនោះលោកគ្រូមឿនក៏បាននិយាយថាអញ្ចឹងទេឬមិនអីទេចាំមើលជើងគុនគូមើលសិនថាតើយើងអាចទៅបានដែរឬមួយក៏អត់យើងមិនហ៊ានសន្យានោះទេថាត្រូវតែទៅជួយ 100% នោះព្រោះថាធ្មប់វាមិនដូចជាសភាវៈដតីទៀតឡើយមិនមែនចិត្តចាត់ការវាបាននោះទេយើងត្រូវតែមើលថ្ងៃណាដែលយើងអាចចាត់ការវាបានជាពិសេសនោះគឺរាសីរបស់គ្រូនឹងឯងបើសិនជារាសីរបស់គ្រូទៀបជាងវាក៏មិនអាចទៅចាត់ការវាបានដែរនៅពេលនោះលោកគ្រូមឿនក៏បានទាញយកក្តារហោរារបស់គាត់មកមើលក្រោយពេលគាត់បានគុនគូចុះឡើងចុះឡើងគាត់ក៏បាននិយាយថាណែវើយនៅក្នុងជប់នេះអ្នកភូមិរបស់ឯងនឹងមានអ្នកស្លាប់តែជឿមិនបានដឹងនោះទេថាគេមានអាយុប៉ុន្មាននោះទេគេនោះនៅខ្លាំងទៅជាចំណៃរបស់វាពួកឯងមកខុសពេលហើយតាមការពិតទៅជប់នេះឯងត្រូវនៅការពារអ្នកភូមិត្រូវមកនៅក្នុងពេលថ្ងៃស្អែកឬមួយក៏ខានស្អែកឯមកនេះខុសហើយហើយម្យ៉ាងវិញទៀតយើងនៅក្នុងពេលល្ងាចថ្ងៃនេះយើងត្រូវរវល់ព្រឹកស្អែកក៏រវល់ដែរថ្ងៃស្អែកពេញមួយថ្ងៃក៏អាចជានឹងរវល់យើងមិនទាន់ច្បាស់នោះទេថាទំនេរនៅពេលណាយើងមិនហ៊ានសន្យានោះទេប៉ុន្តែដឹងទៅត្រឹមថាទោះបីជាលឿនបំផុតក៏ត្រូវតែចេញទៅនៅក្នុងពេលខានស្អែកឡើងដែរប៉ុន្តែធ្មប់មួយក្បាលនឹងបើសិនជាអាចចាត់ការបានក៏ចាត់ការបានតែនៅក្នុងពេលម្សិលមិញនិងនៅក្នុងពេលជប់នេះតែប៉ុណ្ណោះបារងចាំដល់ថ្ងៃស្អែកឬមួយក៏ខានស្អែកមិនអាចចាត់ការវាបាននោះទេយើងបានទស្សន៍ទាយច្បាស់លាស់អស់ទៅហើយវើយឯងទៅស្ដាប់តាមយើងនៅពេលបានស្ដាប់លើបែបនេះលោកមេភូមិប៉ៃគាត់ក៏កាន់តែមានការព្រួយបារម្ភអំពីសុវត្ថិភាពរបស់អ្នកភូមិកាន់តែខ្លាំងឡើងខ្លាំងឡើងហើយឯណាមួយបើសិនជារងចាំលុះរហូតឈានមកដល់ពេលថ្ងៃស្អែកឬមួយក៏ខានស្អែកនឹងទំរំតែពួកគាត់បានមកដល់អ្នកភូមិម្នាក់នោះក៏ច្បាស់ជាផុតជីវិតបាត់ទៅហើយនៅពេលនេះគាត់ក៏បានគិតថានឹងសុំលាលោកគ្រូមឿនដើម្បីធ្វើដំណើរត្រឡប់ទៅវិញក្រែងលោកអាចការពារអ្នកភូមិម្នាក់នោះបានហើយអាណាមួយនៅក្នុងកំឡុងពេលដែលស្រុកភូមិកំពុងតែមានបញ្ហាបែបនេះហើយគាត់មិនបាននៅក្នុងស្រុកភូមិនោះវាក៏អាចជានឹងធ្វើឲ្យអ្នកភូមិមានការមិនពេញចិត្តចំពោះរូបគាត់លោកនៅពេលដែលបានស្ដាប់លឺបែបនឹងហើយលោកគ្រូមឿនគាត់ក៏បាននិយាយថាល្អណាស់បើឯងស្រឡាញ់ជីវិតអ្នកភូមិចាងនឹងយើងពិតជាកោតសរសើរឯងមែនទែនប៉ុន្តែយើងសូមប្រាប់ឯងទៅចូលណាបើសិនជាឯងមិនចង់ចំណាយពេលវេលាអត់ប្រយោជន៍ជូរពេកទេឯងក៏ត្រូវតែទៅអញ្ជើញលោកគ្រូម្នាក់ចាំយើងជួយអត់បង្ហាញប្រាប់ឯងយើងជាគ្រូដូចគ្នាយើងមិនអួតអាងនោះទេប៉ុន្តែគេនោះពិតជាមានសមត្ថភាពខ្លាំងពូកែជាងយើងរាប់សិបដងឯណោះ
គេនៅមិនសូវជាឆ្ងាយពីទីនេះប្រហែលឡើយគេរស់នៅប៉ែកខាងលិចនៃភូមិដែលជាងរស់នៅប្រហែលជាត្រឹមតែ5គីឡូដីតែប៉ុណ្ណោះពួកឯងប្រហែលជាមិនធ្លាប់ស្គាល់មិនធ្លាប់បានលឺអំពីគេទេឬទើបបានជាពួកឯងមកអញ្ជើញយើងបែបនេះចំពោះអ្នកភូមិណាដែលមានហេតុការតន់ហន់បែបហ្នឹងគេមិនដែលមកអញ្ជើញយើងនោះទេពួកគេក៏តែងតែទៅរកលោកគ្រូម្នាក់នឹងតែម្ដងភ្លាមៗនោះលោកមេភូមិប៉ៃគាត់ក៏បានសាកសួរថាតើគាត់រស់នៅទីណាទៅគាត់មានឈ្មោះអ្វីដែរទៅលោកគ្រូលោកគ្រូមឿនគាត់ក៏បានតបមកវិញថាគាត់មានឈ្មោះថាលោកគ្រូកៃអាយុរបស់គាត់មិនសូវជាច្រើនប៉ុន្មាននោះទេប៉ុន្តែចំពោះបទពិសោធន៍របស់លោកគ្រូម្នាក់នេះវិញគឺថាអស្ចារ្យខ្លាំងណាស់គាត់គឺជាគ្រូដែលមានសមត្ថភាពខ្លាំងពូកែមែនទែនពូកែលើសពីគ្រូដទៃទៀតដែលរស់នៅតាមទីតំបន់ហ្នឹងឯងធ្វើដំណើរទៅប្រហែលជា5គីឡូដីទៀតទេគាត់នឹងដល់ហើយហើយចាំរកដោយខ្លួនឯងទៅមិនពិបាករកឡើយសួរតែអ្នកស្រុកភូមិទៅណានៅគណៈពេលនោះដែរលោកអមេភូមិប៉ៃគាត់ក៏បាននិយាយអរគុណទៅកាន់លោកគ្រូមឿនបន្ទាប់មកគាត់ក៏រៀបតែនឹងសុំលាចាក់ចេញទៅវិញហើយតែក៏ត្រូវបានលោកគ្រូមឿនធ្វើការហាមឃាត់លោកគ្រូមឿននៅពេលនោះគាត់ក៏បាននិយាយថាឈប់សិនយើងមិនអាចជួយអ្វីឯងបានក៏ពិតមែនប៉ុន្តែយើងក៏មានរបស់ឲ្យឯងផងដែរពលចេញមកចប់លោកគ្រូមឿនគាត់ក៏បានហុយក្រណាត់អ្វីម្យ៉ាងដែលបានរុំពាត់ទៅដោយរបស់អ្វីម្យ៉ាងដែលមានស្ថិតនៅក្នុងនឹងមិនដឹងថាវាគឺជាអ្វីនោះទេលោកទៅពេលបានស្រាយមើលគាត់ក៏បានឃើញថាវាគឺជាកំបិតដែលមានទំហំតូចល្មមប្រហែលជាប្រវែងមួយចំអាមកន្លះកំបិតមួយនេះវាមិនមែនធ្វើឡើងអំពីដែកនោះទេវាត្រូវបានធ្វើឡើងអំពីស្ពាន់និងមានរូបនៅអំបោះពណ៌ក្រហមហើយក៏ថែមទាំងមានយន្តអសរជាច្រើននៅខាងលើផ្លែកំបិតនឹងទៀតនៅពេលនោះលោកគ្រូមឿនគាត់ក៏បាននិយាយទៅកាន់លោកអ៊ំមេភូមិប៉ៃថាកំបិតនេះឯងមើលទៅដូចជាកំបិតធម្មតាធម្មតាប៉ុន្តែវាមិនធម្មតានោះទេបើសិនជាឯងចាក់ត្រូវទៅត្រង់ចំណុចពិសេសរបស់វាមានដូចជាត្រូវនៅត្រង់ក្បាលកញ្ចឹងកឬមួយក៏ដើមទ្រូងអីហ្នឹងឯងក៏អាចសម្លាប់ធ្មប់ពីក្បាលនឹងបានហើយប៉ុន្តែបើសិនជាឯងចាក់ទៅខុសទៅត្រូវនៅត្រង់ដៃឬមួយក៏ជើងវាក៏អាចជន់ធ្វើឲ្យធ្មប់នោះមានរបួសបានផងដែរកំបិតនេះវាមានអានុភាពខ្លាំងណាស់មិនចាំបាច់ឯងចេះមន្តគមក៏បានដែរលោកមេភូមិប៉ៃក៏បានទទួលយកហើយក៏បាននិយាយអរគុណចំពោះលោកគ្រូមឿនបន្ទាប់មកលោកមេភូមិគាត់ក៏បានសុំលាធ្វើដំណើរត្រឡប់ទៅកាន់ស្រុករបស់គាត់វិញគាត់បានប្រញាប់ធ្វើដំណើរលៃធ្វើយ៉ាងណាឲ្យបានមកដល់ភូមិមុនពេលមេឃងងឹតក្រែងលោអាចជួយអ្វីទៅដល់អ្នកភូមិម្នាក់នោះបានក្រោយមកលោកនៅពេលដែលបានធ្វើដំណើរមកដល់ស្រុកភូមិនៅម៉ោងប្រហែលជា5ល្ងាចពួកគាត់ក៏រៀងដូចជាបានធូរចិត្តបន្តិចហើយនៅពេលនោះអ្នកភូមិក៏បានសាកសួរទៅកាន់គាត់វិញថាហេតុអ្វីបានជាលោកមេភូមិត្រឡប់មកវិញដោយមិនបានឃើញវត្តមានរបស់លោកគ្រូអគុំណាមកជាមួយនឹងគាត់យ៉ាងអញ្ចឹងតើវាមានរឿងអ្វីមែនទេឬមួយក៏លោកគ្រូអគុំម្នាក់នោះគាត់មិននៅផ្ទះលោកមេភូមិប៉ៃគាត់ក៏មិនហ៊ាននិយាយអ្វីច្រើននោះដែរគាត់បានរងចាំនៅពេលណាដែលអ្នកភូមិបានចេញទៅអស់នៅសល់តែមនុស្សចំណុះរបស់គាត់ប្រមាណនាក់ទើបគាត់ហ៊ាននិយាយចេញមកនៅពេលនោះវាក៏នៅសល់តែមនុស្សប្រុសប្រហែលជា10នាក់នោះទេដែលសុទ្ធសឹងតែជាមនុស្សចំណុះរបស់គាត់នៅពេលនោះគាត់ក៏បាននិយាយរឿងហ្នឹងប្រាប់ទៅកាន់ពួកមនុស្សប្រុសទាំងអស់ហ្នឹងឲ្យបានដឹងក្រោយពេលដែលបានស្ដាប់ឮហើយពួកអ្នកភូមិទាំងអស់នោះក៏ពិតជាមានការព្រួយបារម្ភខ្លាំងណាស់ស្របពេលនោះដែរវាក៏មានអ្នកភូមិម្នាក់បានសាកសួរទៅកាន់លោកអមេភូមិថាតើវាគឺជានរណាទៅមនុស្សដែលខ្ញុំសង្ស័យមាន3នាក់រួមមានដូចជាជីអ៊ីជីមួនហើយនិងជីឆុងទាំង3នាក់នេះពួកគាត់អាចជានឹងខ្លាយទៅជាពពួកអាបធ្មប់ក៏ថាបានដែរភ្លាមៗនោះលោកអមេភូមិគាត់ក៏បានធ្វើដៃជាសញ្ញាកុំឲ្យម្រោះម្នាក់នឹងទេផ្ទេះផ្ដាសនៅក្នុងភូមិវាមានតែមនុស្សស្រី3នាក់នឹងទេដែលមានអាយុច្រើននិងគួរឲ្យមានការសង្ស័យចំពោះលោកយាយទាំង3នាក់ដែលម្រោះម្នាក់នឹងបានលើកឡើងខាងលើនេះពួកគាត់សរសើរតែជាស្ត្រីដែលមានអាយុចាប់ពី70ឆ្នាំឡើងទៅលោកនៅពេលដែលបានស្ដាប់លើបែបនេះហើយអ្នកភូមិមួយចំនួនក៏បាននិយាយការពីលោកយាយទាំង3នាក់នឹងរៀងខ្លួន
អ្នកខ្លះក៏បាននិយាយថាយីអ៊ីក៏នៅជាមួយនឹងពួកយើងជាយូរណាស់មកហើយហើយក៏ជាមនុស្សល្អទៀងត្រង់គាត់តែងតែជួយដោះទុក្ខទៅអ្នកភូមិគាត់មិនគួរឲ្យសង្ស័យនោះទេរីឯអ្នកខ្លះទៀតក៏បាននិយាយថាជាឆុងក៏ដូចគ្នាដែរគាត់មិនមានកម្លាំងឯណាទៅធ្វើជាធ្មប់ធ្វើព្រៃនោះឡើយហើយក៏មានអ្នកខ្លះទៀតក៏បាននិយាយថាយីមួនវិញក៏ដូចគ្នាគាត់មិនមានកម្លាំងកំហែងឯណាទៅធ្វើជាខ្មោចព្រៃបិសាចបែបនេះនោះទេគ្រាន់តែបានស្ដាប់លើបែបនេះហើយលោកមេភូមិគាត់ក៏បានហាមឃាត់អ្នកភូមិកុំឲ្យប្រកែកគ្នាអីលោកមេភូមិក៏បាននិយាយថាយើងមិនច្បាស់នោះទេចាំមើលយប់នឹងសិនទៅបើសិនជានៅក្នុងពេលយប់នឹងមានអ្នកស្លាប់ពិតមែនតើមនុស្សម្នាក់នោះគេស្លាប់ដោយសារអ្វីតើអាចដែរឬមួយក៏អត់ដែលថាធ្មប់នោះវានឹងសម្លាប់មនុស្សពេញវ័យម្ដងព្រះអ្នកភូមិក៏បាននិយាយថាប្រកបតែអានចឹងដែរឥឡូវនេះតើពួកយើងត្រូវត្រៀមអ្វីខ្លះទៅលោកមេភូមិលោកមេភូមិក៏បានតបថាត្រៀមកំភ្លើងទៅនរណាដែលមានកំភ្លើងត្រៀមកំភ្លើងនរណាដែលមានកំបុតត្រៀមកំបុតទៅចំពោះរឿងនេះក៏មកលេចលឺទៅដល់មជ្ឈដ្ឋានខាងក្រៅឲ្យសោះចាត់ការទៅយើង10នាក់នឹងទៅក៏បានដែរចាំមើលមិនយើងនឹងរកនរណាដែលអាចទុកចិត្តបានឲ្យបាន 4-5 នាក់អីទៀតលុះបានពិភាក្សាគ្នារួចហើយផ្ទៃមេឃក៏ចាប់ផ្ដើមងងឹតល្មមហើយពួកគាត់ក៏បាននាំគ្នាបបាយផ្លូវគ្នាទៅកាន់ផ្ទះរៀងខ្លួនអ្នកភូមិដែលមានកំភ្លើងមានកំបុតក៏បានចូលមកពីខាងលើផ្ទះដោយប្រពន្ធកូនមិនបានដឹងរឿងនោះទេពួកគាត់បានទៅជួបជុំគ្នានៅខាងលើទួលមួយដែលស្ថិតនៅខាងក្រោយភូមិលោកនៅពេលដែលបានទៅដល់លោកមីភូមិក៏បានរៀបចំផែនការថានៅក្នុងជប់នេះពួកយើងត្រូវតែដើរល្បាតនៅក្នុងភូមិបន្ទាប់មកពួកយើងក៏ត្រូវតែរកធ្មប់ពីក្បាលនឹងឲ្យឃើញទោះបីជាពួកយើងមិនអាចចាត់ការវាបានក៏ដោយចុះពួកយើងក៏ត្រូវតែដេញទៅដល់ផ្ទះរបស់វាចង់ដឹងថាតើវាគឺជានរណាពួកយើងត្រូវតែវិចមុខមាត់ពុតរបស់វាឲ្យទាល់តែឃើញលោកនៅពេលដែលបានរកឃើញហើយនៅថ្ងៃស្អែកយើងនឹងទៅចាត់ការវាដល់ផ្ទះតែម្ដងព្រោះថាធ្មប់នេះតាមដែលខ្ញុំដឹងវាក៏មានអំណាចអនុភាពតែនៅក្នុងពេលជប់តែប៉ុណ្ណោះនៅក្នុងពេលថ្ងៃវាគ្រាន់តែជាមនុស្សស្រីដែលមានអាយុច្រើនដែលមិនមានកម្លាំងកំហែងតតាំងជាមួយនឹងពួកជាងបាននោះទេនៅពេលនោះអ្នកភូមិក៏បានឯកភាពគ្នានៅក្នុងពេលជប់នឹងផងដែរវាក៏ស្រាប់តែស្ត្រីម្នាក់ដែលបានពោពោះចិត្តគ្រប់ខែនាងក៏បានជឿពោះនាងមានឈ្មោះថាណារីមានប្តីឈ្មោះថាសាន់ប្តីរបស់នាងគឺជាជនជាតិចាមនោះទេចំណែកឯណារីម្នាក់នេះនាងគឺជាជនជាតិខ្មែរពួកគាត់ទាំងពីរនាក់បានរៀបការបានប្រហែលជាមួយឆ្នាំមុននេះទេហើយនេះក៏ជាកូនដំបងរបស់ពួកគាត់ផងដែរនោះនៅពេលរបានមើលឃើញថាប្រពន្ធមានអក្សរឈឺពោះបរោះដែរមានឈ្មោះថាសាន់ដែលមានអាយុប្រហែលជាជាង20ឆ្នាំគេក៏បានរត់យ៉ាងលឿនរហ័សសំដៅទៅកាន់ទីកន្លែងផ្ទះរបស់យីអ៊ីដើម្បីប្រាប់ថាប្រពន្ធរបស់គាត់កំពុងតែឈឺពោះរៀបតែនឹងសម្រាលកូននៅពេលនោះយីអ៊ីគាត់ក៏បានរៀបចំរបស់របររួចស្រេចទៅហើយនេះវាពិតជាចម្លែកណាស់ហាក់បីជាយីអ៊ីគាត់បានដឹងទុកជាមុនចឹងអញ្ចឹងបន្ទាប់មកគាត់ក៏បានប្រាប់ទៅកាន់បរោះដែលមានឈ្មោះថាសាន់នោះថាឲ្យគាត់ចេញទៅផ្ទះវិញទៅគាត់នឹងធ្វើដំណើរមកតាមក្រោយមិនអីទេហើយចំពោះដំណឹងដែលថាប្រពន្ធរបស់នីសាន់ក៏បានឈឺពោះសម្រាប់កូននឹងវាក៏បានលេចលឺទៅដល់អ្នកភូមិនិងលោកមេភូមិនោះនៅពេលដែលបានដឹងហើយពួកគាត់ដែលជាមនុស្សជិតស្និទ្ធរបស់លោកមេភូមិក៏បាននាំគ្នាសម្រុកជួបនៅក្នុងភូមិវិញដោយសារតែពួកគាត់បាននឹងថាបើសិនជាមានមនុស្សសម្រាប់កូនគាត់ប្រកាសណាស់ថាធ្មប់មិនក្បាលនឹងវាក៏នឹងចេញមកបង្ហាញខ្លួនជាក់ជាមិនខានប៉ុន្តែពួកគាត់មិនបានដឹងនោះទេថាដំណឹងដែលពួកគាត់បាននាំគ្នាទៅនៅខាងក្រោយភូមិក៏ដូចជាពួកគាត់បានមកនៅជួបជុំគ្នានឹងធ្មប់មិនក្បាលនោះវាក៏បានដឹងវាក៏បានលើតែទាំងអស់ដូចគ្នាធ្មប់វាក៏បានដឹងអំពីផែនការរបស់លោកមេភូមិច្បាស់ខ្លាំងណាស់មុនពេលដែលធ្មប់មិនក្បាលនឹងវាបានធ្វើដំណើរទៅសម្រាលកូនឲ្យប្រពន្ធរបស់នីសានវាក៏បានរៀបចំផែនការរបស់វាដែលវាបានបញ្ជាឲ្យវិញ្ញាណមួយធ្វើដំណើរទៅខាងក្រៅភូមិ
វិញ្ញាណមួយនេះក៏ត្រូវតែធ្វើយ៉ាងណាឲ្យលឺសំឡេងខ្លាំងខ្លាំងធ្វើឲ្យអ្នកភូមិបានចាប់អារម្មណ៍ដឹងថាធំពីក្បាលនឹងវាកំពុងតែប្រមាញ់ចំណីនៅខាងក្រៅភូមិធ្វើយ៉ាងណាបំបែកចំណាប់អារម្មណ៍ឲ្យអ្នកភូមិដែលស្ទើរទីកន្លែងដែលកំពុងតែសម្រាកូននោះគិតខុសហើយនាំគ្នាធ្វើដំណើរចាក់ចេញទៅកាន់ទីនោះធំយីអ៊ីឃ្លានចំណីដែលជាសក់មនុស្សបែបនេះជាយូរណាស់មកហើយកាលពីដំបូងវាស៊ីតែសក់ទេប៉ុន្តែឥឡូវនេះវាមានបំណងចង់ស៊ីកូនក្មេងសាក់លោមើលដោយសារតែឥឡូវនេះវាក៏មានអារម្មណ៍ថាកូនក្មេងក៏អាចជានឹងឆ្ងាញ់ជាងសក់ដែលវាតែងតែស៊ីរាល់ដងទៅទៀតជាការពិតណាស់នៅពេលដែលសំឡេងរបស់វិញ្ញាណមួយក្បាលទៀតដែលវាបានវាប្រហារចំណីនៅខាងក្រោយភូមិសំឡេងនោះវាក៏បានមកលើឡើងយ៉ាងលឿនរហ័សយ៉ាងខ្លាំងតែម្ដងរហូតធ្វើឲ្យអ្នកភូមិម្នាក់ៗមិនបានចាប់អារម្មណ៍ជាមួយនឹងប្រពន្ធរបស់នីសានដែលកំពុងតែឆ្លងទន្លេនឹងនោះទេពួកគាត់ម្នាក់ៗក៏ចាប់អារម្មណ៍ចំពោះតែរឿងធ្មប់កំពុងតែវាប្រហារចំណីចំណែកឯអ្នកភូមិស្រីស្រីដែលបាននាំគ្នាមកជួយការសម្រាកូននៅពេលនោះពួកគាត់ក៏បាននាំគ្នារត់ឡើងទៅខាងលើផ្ទះវិញបាត់ទៅបន្ទាប់មកក៏បានបិទទ្វារបិទមួយអួយទាំងអស់ចំណែកឯក្រុមមនុស្សប្រុសមួយចំនួនដែលមានសេចក្តីក្លាហានពួកគេក៏សរសើរតែបានរត់កាន់ដំបងរត់កាន់អាវុធសម្ដៅទៅខាងក្រោយភូមិដើម្បីជួយគ្នាទៅចាត់ការធ្វើពីក្បាលនឹងចំណែកឯនៅទីកន្លែងផ្ទះរបស់បរោះដែលមានឈ្មោះតាសាននោះវិញវាក៏មានតែគាត់ជាមួយនឹងម្ដាយក្មេករបស់គាត់ហើយនឹងប្រពន្ធដែលរៀបតែនឹងឆ្លងទន្លេតែប៉ុណ្ណោះនោះនៅពេលដែលជីអ៊ីបានទៅដល់គាត់ក៏បានជួយសម្រាលកូនឲ្យរហូតដល់បានសម្រេចនៅពេលនោះនីសានគាត់ពិតជាសប្បាយចិត្តមែនទែនកូនរបស់គាត់នេះក៏ធ្លាស់ល្អនិងគួរឲ្យស្រឡាញ់ថែមទៀតផងគាត់នឹងម្ដាយក្មេកក៏មានការសប្បាយចិត្តជាខ្លាំងនៅពេលនោះដែរប្រពន្ធរបស់គាត់ដែលសារតែនាងហត់នឿយអស់កម្លាំងពេកនាងក៏បានដេកសន្លប់បាត់បង់ស្មារតីទៅលុះនៅពេលបានឃើញឱកាសល្អបែបនេះតែអ្នកខ្លួនឯងកំពុងតែស្រីឃ្លានចង់ស៊ីកូនខ្ចីផងនោះយាយធ្មប់ពីក្បាលនឹងវាក៏បានប្រើនឹងមុនសន្តំរបស់វាវាបានប្រើនឹងមុនសន្តំរបស់វាសង្កត់ទៅលើនីសានព្រមជាមួយនឹងម្ដាយក្មេករបស់គាត់ឲ្យសន្លប់បាត់បង់ស្មារតីទៅដោយមិនដឹងខ្លួនបន្ទាប់មកវាក៏បានយកទីរក់ដែលទើបតែនឹងកើតនឹងចុះទៅខាងក្រោមផ្ទះហើយក៏បានខ្ទប់មាត់ក្មេងទាល់តែស្ដាប់ហើយហើយបន្ទាប់មកវាក៏បានស៊ីទីរក់នោះយកតែម្ដងវាបានហែកស៊ីកូនក្មេងម្នាក់នឹងយ៉ាងលឿនរហ័សត្រឹមតែមួយប្រពេចភ្នែកតែប៉ុណ្ណោះវាក៏បានស៊ីអស់តែម្ដងនេះវាពិតជាគួរឲ្យសោកសង្រេងសោកស្ដាយខ្លាំងមែនទែនគ្នាកើតមកមិនទាន់តែបានឃើញពលិថ្ងៃផងក៏បានជាត្រូវបានធ្មប់មួយក្បាលនឹងស៊ីបាត់ទៅហើយធ្មប់យីមបនេះវាពិតជាកាចសាហាវខូខើខ្លាំងណាស់ធ្មប់មួយក្បាលនេះនៅពេលដែលវាបានស៊ីទីរក់ហើយវាក៏បានសម្អាតខ្លួននិងឡើងទៅខាងលើផ្ទះវិញបន្ទាប់មកវាក៏បានធ្វើដូចជាវានឹងបានសន្លប់បាត់បង់ស្មារតីដូចគ្នាអញ្ចឹងដែរអ្នកភូមិនៅពេលដែលបានរត់ទៅដល់ខាងក្រោយភូមិពួកគាត់ក៏បានប្រទះឃើញសមលនៃអ្វីមួយយ៉ាងដែលមិនមានរូបរាងកាយអ្វីឲ្យពុតប្រកបនោះទេពួកគាត់បានបាញ់ផងព្យាយាមវាយប្រហារទៅលើវាផងតែមួយសន្ទុះក្រោយមកវាក៏បានរលាយបាត់ទៅវិញនៅក្នុងពេលនោះលោកមេភូមិគាត់ក៏បានភ្ញាក់នឹងខ្លួនថាគាត់កំពុងតែចាញ់ល្បិចកលរបស់គេហើយគាត់បាននិយាយថាពួកឯងដកឃ្លីព្រៀមទៅពេលកដាឆាប់នាំគ្នាចូលទៅក្នុងភូមិវិញជាពិសេសគឺទៅផ្ទះរបស់អាសាន់ទៅមើលចង់ដឹងថាតើវាមានរឿងអ្វីកើតឡើងដែរឬមួយក៏អត់នៅក្នុងពេលនោះអ្នកភូមិមួយចំនួនក៏បានចូលទៅក្នុងភូមិវិញលោកមេភូមិជាមួយនឹងអ្នកភូមិដែលនៅសេសសល់ពួកគាត់ក៏បានព្យាយាមដើរទៅរកមើលនៅតាមជំនួយបរិវេណនឹងចង់ដឹងថាតើវាមានអ្វីដែលខុសប្លែកពីប្រក្រតីដែរឬមួយក៏យ៉ាងណានៅពេលដែលមនុស្សប្រុសទាំងប្រមាណអ្នកនោះបានទៅដល់ផ្ទះរបស់នីសានពួកគាត់ក៏មានការភ្ញាក់ផ្អើលជាខ្លាំងហើយអ្វីបានជាមិនបានឃើញទៅរੂនោះអញ្ចឹងតែអ្នកបានឃើញសភាពនៅតាមទីកន្លែងនឹងក៏ហាក់បីដូចជាបានសម្រាកកូនរួចទៅហើយនៅពេលនោះពួកគាត់ក៏បានព្យាយាមដាស់ដើម្បីឲ្យមនុស្សដែលបានដេកលក់នឹងឲ្យឆាប់ភ្ញាក់នឹងខ្លួនមកវិញប៉ុន្តែភ្លាមៗនោះក
ក៏ភ្ញាក់តែប្រពន្ធរបស់នីសានតែប៉ុណ្ណោះចំពោះនីសានជាមួយនឹងម្ដាយក្មេកពួកគាត់ក៏បានសន្លប់បាត់បង់ស្មារតីនឹងឡើយចំណែកយាយអ៊ីវិញក៏ដូចគ្នាដែរមិនដឹងថាគាត់កើតអ្វីឲ្យពិតប្រាកដនោះទេនៅក្នុងគ្រានោះលុះនៅពេលដែលបានភ្ញាក់មកនាងក៏បានសាកសួរអ្នកភូមិថាឯណាកូនខ្ញុំតើក្មេកណាឯណាទៅបងបងនៅពេលដែលបានស្ដាប់លើបែបហ្នឹងពួកអ្នកភូមិក៏បានឆ្លើយទៅវិញថាពួកយើងក៏មិនបានដឹងដែរពួកយើងបាននាំគ្នាទៅកម្ចាត់ធ្មប់នៅខាងក្រោយភូមិបន្ទាប់មកក៏ត្រឡប់មកវិញតើកូនរបស់នាងគេបានបាត់ទៅណាទៅប៉ុន្តែរបស់ទីរក់ដែលបានបាត់ខ្លួននាងក៏បានត្រឹមតែយំជែកតែប៉ុណ្ណោះមិនដឹងថាគួរធ្វើយ៉ាងណាទៀតនោះទេហើយមួយសន្ទុះក្រោយមកម្ដាយក្មេកនិងបរោះដែលជាប្ដីព្រមជាមួយនឹងជីអ៊ីពួកគាត់ក៏បានភ្ញាក់នឹងខ្លួនឡើងព្រមព្រំគ្នាតែម្ដងលុះនៅពេលដែលបានភ្ញាក់មកពួកគាត់ម្នាក់ក៏បានត្រឹមតែសម្លឹងមើលមុខគ្នាដោយសេចក្ដីងឿងឆ្ងល់ក្រោយមកនៅពេលដែលបានដឹងថាបាត់កូននាយសាន់ក៏បានត្រឹមតែយំខ្សឹកខ្សួលតែប៉ុណ្ណោះមិនដឹងថាគួរធ្វើយ៉ាងណានោះឡើយក្រោយមកបន្តិចវាក៏មានអ្នកភូមិម្នាក់បានរត់ទៅប្រាប់លោកអមិភូមិអំពីរឿងនេះនៅគណៈពេលនោះលោកអមិភូមិជាមួយនឹងពួកអ្នកភូមិពួកគាត់ក៏បាននាំគ្នាធ្វើដំណើរចូលមកក្នុងភូមិវិញចង់ដឹងថាតើវាមានរឿងហេតុអ្វីឲ្យពុតប្រកបនៅពេលដែលលោកអមិភូមិបានមកដល់ហើយឃើញនីសានជាមួយនឹងប្រពន្ធកូនកំពុងតែយំអប់គ្នាទួញសោកអាណិតកូនដែលបានបាត់ទៅនឹងលោកអមិភូមិក៏បានដឹងហើយថានេះវាគឺជាស្នាដៃរបស់ធ្មប់ចំណែកឯម្ដាយក្មេករបស់នីសានក៏ដូចគ្នាដែរស្របពេលនោះដែរយាយគាត់ក៏បានធ្វើមុខឡើងក្រៀមក្រំមែនទែនគួរឲ្យអាណិតគាត់ដូចគ្នានៅពេលនោះលោកមេភូមិក៏បាននិយាយថាវាប្រកាសជាស្នាដៃរបស់ធ្មប់មួយក្បាលនឹងឯងគ្មាននរណាផ្សេងទៀតទេវាបញ្ឆោតឲ្យពួកយើងចេញទៅខាងក្រោយភូមិបន្ទាប់មកវាក៏នឹងចូលមកស៊ីក្មេងធ្មប់មួយក្បាលនឹងវាពិតជាមានភាពវៃឆ្លាតមែនទែនយើងពិបាកនៅក្នុងការកម្ចាត់វាខ្លាំងណាស់នៅគណៈពេលនោះអ្នកភូមិម្នាក់ក៏បាននិយាយថាលោកមេភូមិមើលចុះសុកក្មេងវានៅតែដដែលទេកាលពីមុនវាស៊ីសុកឥឡូវនេះវាឈប់ស៊ីសុកទៀតហើយវាក៏បែរជាទៅស៊ីក្មេងវិញម្ដងវាពិតជាកាចសាហាវខ្លាំងណាស់គ្នាមិនទាន់នឹងបានឃើញពលឺថ្ងៃផងនៅពេលនោះលោកមេភូមិក៏បានទុកឲ្យមនុស្សនៅផ្ទះរបស់នីសានចំនួន10នាក់ដើម្បីនៅការពារពួកគាត់ក្រៅពីនឹងក៏ឲ្យទៅរកមើលនៅខាងក្រៅភូមិក្រែងលោមានតម្រុយខ្លះខ្លះអំពីធ្មប់មួយក្បាលនោះលុះនៅពេលដែរលោកមេភូមិបានដឹកនាំមនុស្សចេញទៅរកតម្រុយនៅខាងក្រៅភូមិពួកគាត់ក៏មិនបានឃើញមានតម្រុយអ្វីពីវានោះទេពួកគាត់ក៏បាននាំគ្នាត្រឡប់ចូលទៅក្នុងភូមិវិញព្រះត្រីការដ៏រន្ធត់មួយនោះវាក៏បានកន្លងផុតទៅយ៉ាងយឺតយឺតលុះព្រឹកឡើងលោកមេភូមិក៏បាននិយាយប្រាប់អ្នកភូមិថាគុំបរំពេកអីក៏នឹងចេញទៅអញ្ជើញគ្រូម្នាក់ដែលជាគ្រូអគមដ៏ខ្លាំងពូកែឲ្យមកជួយចំពោះរឿងនេះព្រោះថាលោកគ្រូមឿនគាត់ក៏បានបង្ហាញផ្លូវប្រាំគាត់រួចស្រេចទៅហើយគាត់បាននិយាយថាវាមានគ្រូគុំគាត់បាននិយាយថាវាមានគ្រូអគមម្នាក់ទៀតដែលជាលោកគ្រូខ្លាំងពូកែលោកអមេភូមិបាននិយាយទៀតថាពួកយើងត្រូវតែទៅអញ្ជើញគាត់មកឲ្យបានមុនពេលដែលវានឹងមានមនុស្សដែលនឹងត្រូវសម្រាលកូននៅក្នុងភូមិនេះទៀតព្រោះថានៅក្នុងភូមិនេះវាមានមនុស្សស្រី2នាក់ទៀតដែលនឹងជិតគ្រប់ខែស្ត្រីម្នាក់គេមានផ្ទៃពោះប្រហែលជា6ខែហើយរីឯម្នាក់ទៀតក៏ប្រហែលជា6ខែដែរហើយដូច្នេះក៏ត្រូវតែទៅអញ្ជើញលោកគ្រូកាយនៅក្នុងថ្ងៃនោះឲ្យបានមិនអាចអស់បន្លាយពេលវេលាបានតទៅទៀតនោះទេនៅពេលនោះលោកមេភូមិគាត់ក៏បានប្រាប់ឲ្យអ្នកភូមិចេញទៅគាត់មិនបានចេញទៅដោយផ្ទាល់ទៀតនោះឡើយគាត់មិនបានចេញទៅក៏ដោយសារតែគាត់មានការខ្លាចក្រែងថានៅពេលដែលគាត់ចេញទៅវាក៏អាចជានឹងមានរឿងហេតុមិនល្អកើតឡើងម្ដងទៀតបន្ទាប់មកលោកមេភូមិក៏បានចាត់ឲ្យបរិសុទ្ធចំនួន2នាក់ក៏បានជិះសេះម្នាក់មួយធ្វើដំណើរសម្ដៅទៅចេញរកលោកគ្រូកៃលុះក្រោយមកលោកមេភូមិគាត់ក៏បានយកថ្នាំដែលមិត្តភ័ក្ដិរបស់គាត់ឲ្យមកនោះយកទៅឲ្យប្រពន្ធរបស់នីសានផឹកដោយខ្លាចថានាងនឹងមានអាការៈមិនសូវជាស្រួលខ្លួនដូចជាប្រពន្ធរបស់លោកពូជាតិកាលពីពេលមុនផងដែរ
នោះនៅពេលដែលបានទៅដល់លោកមេភូមិក៏បានឃើញថាជាការពិតណាស់ប្រពន្ធរបស់បារម្ភម្នាក់ដែលមានឈ្មោះថាសាន់នឹងនាងពិតជាមានអក្សរពិបាកនៅក្នុងខ្លួនពិតមែននាងចេះតែមានអារម្មណ៍ថាហាក់បីដូចជាមានការវល់មុខអស់កម្លាំងយ៉ាងមិនមិននឹងនោះទេប៉ុន្តែនៅពេលដែលបានផឹកថ្នាំដែលលោកមេភូមិបានយកទៅឲ្យនោះទៅនាងក៏ស្រាប់តែបានធូរស្រាលមកវិញភ្លាមភ្លាមមួយរំពេចក្រោយមកនៅពេលដែលលោកមេភូមិបានធ្វើដំណើរត្រឡប់ទៅដល់ផ្ទះរបស់គាត់វិញក៏ស្រាប់តែយាយអ៊ីក៏ស្រាប់តែយាយអ៊ីមិនដឹងថាគាត់បានមកពីណានោះទេនៅពេលនោះគាត់ក៏បានធ្វើដំណើរទៅផ្ទះរបស់លោកមេភូមិផ្ទាល់តែម្ដងនៅពេលដែលបានទៅដល់ក៏បានសាកសួរទៅកាន់លោកមេភូមិបៃយ៉ាងដូចនេះថាស្រុកភូមិរបស់ពួកយើងឥឡូវនេះវាមានរឿងមិនល្អកើតឡើងច្រើនណាស់ប្អូនតើគួរធ្វើយ៉ាងណាទៅខ្ញុំជាឈ្មោះខ្ញុំមានទូនីតិបង្កើតកូនឲ្យគេប៉ុន្តែវាក៏តែងតែមានរឿងហេតុមិនល្អកើតឡើងតែរហូតនឹងជាពិសេសគឺនៅក្នុងពេលយប់មិញនេះឯងមិនដឹងថាវាមានរឿងអ្វីនោះទេនៅសុកសោកពួកយើងក៏ស្រាប់តែបានធំក្លិននៃអ្វីមួយយ៉ាងសាយភាយចូលមកហើយបន្ទាប់មកពួកយើងក៏បានសន្លប់បាត់បង់ស្មារតីបន្ទាប់មកនៅពេលដែលដឹងខ្លួនក៏ស្រាប់តែបានបាត់ក្មេងនោះតែម្ដងខ្ញុំជាឈ្មោះម្នាក់ដែលមានបទពិសោធន៍ជាច្រើនឆ្នាំណាស់ដែរក៏បានជាមើលថែក្មេងមិនបានល្អបែបនេះទៅវិញនៅពេលនោះលោកមេភូមិគាត់ក៏បាននិយាយថាក៏មិនទោះខ្លួនឯងបែបហ្នឹងអីវាគឺជារឿងចៃដន្យនោះទេមិនអីទេឥឡូវនេះខ្ញុំកំពុងតែព្យាយាមរកគ្រូអាគមដើម្បីមកជួយចាត់ការនៅក្នុងរឿងនេះហើយណាយាយយីអ៊ីនៅពេលដែលបានស្ដាប់ឮបែបហ្នឹងគាត់ក៏ធ្វើហាក់បីដូចជាមានការភ្ញាក់ផ្អើលក៏បានសួរបន្តទៅកាន់លោកមេភូមិថាតើលោកមេភូមិទៅអញ្ជើញនរណាដែរទៅគ្រូនឹងគេមកពីខាងណាដែរទៅនៅគណៈពេលហ្នឹងលោកមេភូមិបៃគាត់ក៏ហាក់បីដូចជាមានការចាប់អារម្មណ៍ទៅនឹងពាក្យសម្ដីរបស់យីអ៊ីដូច្នេះគាត់ក៏បានតបទៅវិញថាមិនទាន់ដឹងទេខ្ញុំមិនទាន់ដឹងថាតើលោកគ្រូមកពីណានោះទេក៏ព្រោះថាលើនេះខ្ញុំបានទៅលោកគ្រូតែគ្រូនោះគេនិយាយថាគេជួយមិនបានទេគេមិនហ៊ានមកទេនៅគណៈពេលនោះយីអ៊ីក៏បានធ្វើទឹកមុខគួរឲ្យសោកសៅបន្ទាប់មកគាត់ក៏បានធ្វើដំណើរចាក់ចេញទៅផ្ទះរបស់គាត់វិញលោកមេភូមិបៃឥឡូវនេះគាត់ក៏កាន់តែមានការសង្ស័យទៅលើជាម្នាក់នឹងហើយបន្ទាប់មកប្រហែលជានៅម៉ោង4កន្លះល្ងាចលោកគ្រូកៃព្រមជាមួយនឹងបារម្ភ2នាក់ដែលបានជិះសេះទៅអញ្ជើញគាត់នឹងពួកគាត់ក៏បានធ្វើដំណើរចូលមកដល់ក្នុងភូមិរបស់លោកមេភូមិបៃចំពោះលោកគ្រូកៃក៏អាចនិយាយបានថាគាត់អាចជាបានដឹងមុនហើយទៅបានជានៅក្នុងថ្ងៃនឹងគាត់មិនហ៊ានទៅណាឆ្ងាយពីផ្ទះនោះទេគាត់នឹងថានឹងមានមនុស្សដែលកំពុងតែជួបនៅទុកលំបាកគេនឹងមកអញ្ជើញគាត់នៅក្នុងថ្ងៃនឹងចំពោះដំណឹងដែលថាលោកគ្រូកៃបានចូលមកដល់ភូមិនេះអ្នកភូមិក៏សរសើរតែបានឃើញសឹងតែគ្រប់គ្នាតែម្ដងក្រោយមកបន្តិចលោកគ្រូកៃក៏បានទៅផ្ទះរបស់លោកមេភូមិបៃបន្ទាប់មកលុះនៅពេលដែលលោកគ្រូកៃបានទៅដល់លោកមេភូមិក៏បានព្យាយាមនិយាយបញ្យល់អំពីសាច់រឿងទាំងអស់ប្រាប់ទៅកាន់គាត់មិនថែមប៉ុន្តែលោកគ្រូកៃគាត់ក៏បាននិយាយថាម្ដេចទេលោកមេភូមិខ្ញុំបានដឹងរឿងខ្លះៗតាំងតែពីម្សិលមិញមកម្ល៉េះខ្ញុំនឹងថានឹងត្រូវធ្វើយ៉ាងណាហើយនៅគណៈពេលនោះលោកមេភូមិគាត់ក៏ពិតជាមានការភ័យផ្អើលខ្លាំងណាស់នៅពេលដែលបានដឹងថាលោកគ្រូកៃគាត់ក៏បានជ្រាបដឹងនៅរឿងហេតុអស់ទាំងនឹងផងដែរបន្ទាប់មកលោកគ្រូកៃគាត់ក៏បាននិយាយចេញមកថាខ្ញុំមើលទៅតាមអ្វីដែលខ្ញុំចេះតែប៉ុណ្ណោះវាមិនចម្លែកនោះទេលោកមេភូមិមិនចាំបាច់ទៅឆ្ងល់គិតច្រើននោះទេអ្វីដែលសំខាន់គឺពួកយើងត្រូវរកវិធីចាត់ការធ្វើពីក្បាលនឹងនៅក្នុងថ្ងៃនេះទៅវិញទេមិនអញ្ចឹងឯងលោកមេភូមិលោកក្រោយមកលោកគ្រូកៃគាត់ក៏បានសម្រាកនៅផ្ទះរបស់លោកមេភូមិលោករហូតឈានមកដល់ម៉ោងប្រហែលជា6ល្ងាចនៅពេលហ្នឹងគោស្រាប់តែវាមានអ្នកភូមិម្នាក់ដែលគាត់បានពោពោះបាន9ខែហើយនោះគាត់ក៏មានអាការៈឈឺពោះប្រៀបហាក់បរិជារកលតែនឹងសម្រាកូនចឹងអញ្ចឹងនៅពេលនោះឪពុកម្ដាយនិងប្តីរបស់នាងពួកគាត់ក៏មានការសម័យចិត្តផងនិងពិបាកចិត្តផងរឿងទី1
ក៏ខ្លាចក្រែងថាវាអាចជានឹងមានធ្មប់មួយក្បាលនឹងវាចុះមកចាត់ការកូនដែលត្រូវសម្រាលនោះរឿងទី2ពួកគាត់ក៏មានការសម្បាយចិត្តដោយសារតែនេះគឺជាកូនដំបងរបស់ស្ត្រីម្នាក់នឹងដូចគ្នានៅគណៈពេលហ្នឹងលោកមេភូមិគាត់ក៏បានធ្វើដំណើរចេញទៅទីនោះហើយក៏បាននិយាយថាកុំបារម្ភពេកអីនៅក្នុងជប់នេះដាច់ខាតកុំបារម្ភអីយើងក៏មានគ្រូអាគមដ៏ខ្លាំងពូកែម្នាក់បានធ្វើដំណើរចូលមកដល់ក្នុងភូមិរបស់ពួកយើងហើយនៅក្នុងជប់នេះលោកមេភូមិគាត់ក៏ហ៊ានធានាថាកូនដែលត្រូវសម្រាលនោះគេនឹងមានសមត្ថភាពទាំងម្ដាយទាំងកូនពេលវេលាក៏ចេះតែកន្លងផុតទៅមុខពី1ម៉ោងទៅ1ម៉ោងនៅវេលាម៉ោងប្រហែលជា7យប់នារីពោពោះម្នាក់នោះនាងក៏មានអាការៈឈឺពោះយកតែមែនទែនហើយនៅពេលនោះម្ដាយរបស់នាងក៏បានប្រាប់ឲ្យកូនប្រុសប្រញាប់ទៅអញ្ជើញយីអីឲ្យមកជួយសម្រាលកូនបរោះដែលជាប្តីនៅពេលនោះគាត់ក៏បានប្រញាប់ប្រញាល់ធ្វើដំណើរចេញទៅតែម្ដងហើយនៅពេលនោះផងដែរនៅពេលដែលទៅដល់គេក៏បានឃើញលោកយីអីកំពុងតែស្ទឹកនៅខាងលើផ្ទះស្របពេលដែលបរោះជាប្តីបានចេញទៅអញ្ជើញយីអីនឹងលោកគ្រូកៃគាត់ក៏បានឡើងទៅដល់ខាងលើផ្ទះនៅពេលនោះគាត់ក៏បានទៅបញ្ចុះនៅមុនវិជារបស់គាត់ចូលទៅក្នុងទឹកដែលត្រូវប្រើប្រាស់គ្រូជាគាត់បានរៀបចំចងនៅអាគមគាថារបស់គាត់នៅខាងលើផ្ទះរបស់ស្ត្រីដែលត្រូវសម្រាលកូននឹងរួចជាស្រេចលៃធ្វើយ៉ាងណាឲ្យធ្មប់ដែលបានជួបមកហើយវាក៏ត្រូវតែប្រែកលាខ្លួនខ្លាយទៅជាសភាពដើមរបស់វាវិញនោះនៅពេលដែលលោកគ្រូកៃបានរៀបចំនៅរបស់របរក៏ដូចជាពិធីរបស់គាត់រៀបរាល់ហើយនោះគាត់ក៏បានចុះទៅខាងក្រុមផ្ទះវិញបន្ទាប់មកគាត់ក៏បានទៅលាក់ខ្លួននៅក្នុងទីងងឹតព្រមជាមួយនឹងអូមេភុំបៃបន្ទាប់មកលោកនៅពេលដែលយីអ៊ីបានមកដល់គាត់ក៏មិនដឹងនោះទេថាគាត់កំពុងតែជួបទៅក្នុងអន្ទាក់របស់លោកគ្រូកៃនោះឡើយក្រោយមកលោកនៅពេលដែលគាត់បានជួយសម្រាលកូនបានសម្រេចហើយនោះនៅគណៈពេលដែលគាត់រៀបតែនឹងសោតនៅមុនវិជារបស់គាត់ដើម្បីសន្តំមនុស្សដែលស្ថិតនៅខាងលើផ្ទះវាក៏ស្រាប់តែមុនវិជាទាំងអស់នោះវាក៏បានចូលទៅសន្ធិដ្ឋនៅក្នុងខ្លួនរបស់គាត់វិញយ៉ាងមិនអាចនឹកស្មានដល់នៅពេលនោះវាក៏បានធ្វើឲ្យគាត់ត្រូវប្រែកលាខ្លួនខ្លាយទៅជាធ្មប់ឡើងពេញលក្ខណៈតែម្ដងនៅគណៈពេលនោះក៏មិនដឹងថាវាមានសភាពអ្វីបានមករុញច្រានធ្វើឲ្យគេប្រកាច់ប្រកិននិងធ្លាក់ចុះទៅក្នុងក្រុមផ្ទះវិញនោះឡើយនៅពេលនោះមនុស្សដែលស្ថិតនៅខាងលើផ្ទះពួកគាត់ក៏មានការភ័យបាល់ជាខ្លាំងមិននឹកស្មានទាល់តែសោះថាយីអ៊ីគាត់គឺជាធ្មប់បិសាចដែលតែងតែស៊ីកូនក្មេងនិងស៊ីសុករបស់ទីរូបបែបនេះទៅវិញសោះបន្ទាប់មកលោកនៅពេលដែលគាត់បានធ្លាក់ចុះទៅដល់ក្នុងក្រុមភ្លាមវាក៏ស្រាប់តែលោកគ្រូកៃជាមួយនឹងលោកមេភូមិបៃហើយនៅអ្នកភូមិជាច្រើនអ្នកទៀតពួកគាត់ក៏បានចេញមកលំពាត់ជំនាញរាងកាយរបស់យីអ៊ីតែម្ដងនៅពេលនោះធ្មប់ពីក្បាលនេះវាក៏បានព្យាយាមចន់រត់គេចចាក់ចេញពីទីកន្លែងនឹងផងដែរដោយសារតែគេបាននឹងថាខ្លួនឯងក៏បានមកប៉ះជាមួយនឹងរបស់អ្វីម្យ៉ាងដែលវាបានធ្វើឲ្យអំណាចអានុភាពរបស់វាកាន់តែចុះខ្សោយទៅចុះខ្សោយទៅជាលំដាប់ព្រមពេចភ្លាមនោះវាក៏បានព្យាយាមរត់ចាក់ចេញប៉ុន្តែក៏ត្រូវបានអ្នកភូមិចុះដំបងយកចបជីកក្រោយជាកំបិតយកទៅវាយប្រហារទៅលើរាងកាយរបស់វាតែម្ដងស្របពេលនោះដែរវាក៏មិនទាន់មាននរណាប្រើប្រាស់កំភ្លើងបាញ់សម្ដៅទៅលើវាឡើយដោយសារតែមានវត្តមានរបស់មនុស្សជាច្រើនបើបាញ់ចេញទៅក៏ខ្លាចក្រែងថាអាចជានឹងបាញ់ខុសហើយធ្វើឲ្យត្រូវគ្នាឯងឯងចឹងទៅដោយសារតែវាគឺជាធ្មប់មនុស្សធម្មតាមិនអាចកម្ចាត់វាបានឡើយទោះបីជាបាននាំគ្នាវាយដំវាយ៉ាងណាក៏ដោយចុះនៅគណៈពេលនឹងលោកគ្រូកៃក៏បាននិយាយថាបានឲ្យបងប្អូនមិនច្បាច់ចូលទៅនោះទេចូលទៅក៏មិនអាចធ្វើអ្វីវាបានដែរតើខ្ញុំវិញនៅពេលបានស្ដាប់លើសម្លេងរបស់លោកគ្រូកៃបែបនេះហើយធ្មប់ពីក្បាលនឹងវាក៏បានងាកសម្លឹងរកមើលមកគាត់បន្ទាប់មកវាក៏បានថយក្រោយតិចតិចដោយសារតែវាហាក់បីជាមានការភ័យខ្លាចចំពោះលោកគ្រូកៃយ៉ាងអញ្ចឹងនៅគណៈពេលដែលវាកំពុងតែថយក្រោយនឹងលោកគ្រូកៃគាត់ក៏បានកាន់កបិតស្នៀតហើយក៏ស្ទុះដារចូលទៅមុខយ៉ាងយឺតៗតែម្ដងស្របពេលដែលវាកំពុងតែថយក្រោយនឹងវាក៏ត្រូវបានអ្នកភូមិយកដំបងយកចបមករុញវាធ្វើឲ្យវាអស់ចំហហើយក៏បានរត់មកមុខវិញ
នៅពេលដែលវាបានរត់មកនឹងវាក៏ត្រូវបានលោកគ្រូកាយចាក់មួយកំបិតមកត្រូវនៅចំកណ្ដាលក្បាលរបស់វាតែម្ដងភ្លាមៗនោះវាក៏បានប្រកាច់ទៅថេតថាងយ៉ាងនឹងស្មានមិនដល់ស្របពេលដែលវាកំពុងតែមានអក្រញាក់ញ័រដោយរត់អំណាចរបស់កំបិតស្និទ្ធលោកគ្រូកាយអ្នកភូមិក៏បាននាំគ្នាព្រោះទៅវាសំពងវាបន្ថែមទៀតតែម្ដងលុះរហូតដល់វាត្រូវបានដាច់ចោលស្លាប់នៅនឹងកន្លែងភ្លាមៗមួយរំពេចបន្ទាប់ពីវាបានស្លាប់ហើយនោះលោកគ្រូកាយក៏បានធ្វើពិធីកម្មដោះលែងនៅដួងវិញ្ញាណរបស់យីអ៊ីដែលគាត់បានខ្លាយទៅជាថ្មប់ឲ្យវិញ្ញាណគាត់បានទៅកាន់ទីដ៏សំគួរក៏មកមានបាបកម្មដូចជាជាតិនេះទៀតពិធីកម្មរំដោះវិញ្ញាណបានប្រព្រឹត្តឡើងរហូតដល់ពេលពេលកណ្ដាលយប់លោកគ្រូកាយក៏បានបញ្ចប់ពិធីរបស់គាត់ហើយបន្ទាប់មកលោកមេភូមិគាត់ក៏បានរៀបចំពិធីបូជាសពរបស់យីអ៊ីនៅក្នុងពេលយប់នោះតែម្ដងគាត់បានប្រើឲ្យគេទៅប្រមូលយករបស់ធ្វើពិធីមន្តអាគមរបស់យីអ៊ីទាំងអស់ទាំងប៉ុន្មានយកមកបូជាព្រមជាមួយនឹងសាកសពរបស់គាត់ផងដែរបងប្អូនអ្នកស្រុកនៃភូមិក្រៅពីមានអារម្មណ៍ស្បាយរីករាយឡើងវិញហើយនោះពួកគាត់ក៏មានអារម្មណ៍សោកសៅផងដែរព្រោះថាយីអ៊ីកាលពីមុនឡើយគាត់ក៏ជាមនុស្សដែលមានគុណអំណាចចំពោះអ្នកភូមិផងដែរគាត់តែងតែដើរជួយសម្រាលកូនឲ្យគេតែមួយរយៈចុងក្រោយមកនេះក៏មិនដឹងថាគាត់បានទៅខំដំណំអ្វីនោះឡើយទើបរហូតដល់គាត់បានខ្លាចខ្លួនទៅជាធ្មប់បែបនេះទៅវិញចំណែកឯលោកគ្រូកៃបន្ទាប់ពីបានជួយសង្គ្រោះពួកអ្នកភូមិពីគ្រោះភ័យនៅក្នុងគ្រានេះហើយគាត់ក៏បានធ្វើដំណើរត្រឡប់ទៅកាន់ស្រុកភូមិរបស់គាត់វិញនៅក្នុងពេលព្រឹកថ្ងៃស្អែកចំណែកឯពួកអ្នកភូមិវិញពួកគាត់ក៏បានប្រមាណប្រមូលនៅទ្រព្យសម្បត្តិមានតម្លៃមួយចំនួនដើម្បីទុកជាសោគុណជូនទៅកាន់លោកគ្រូកៃប៉ុន្តែក៏ត្រូវបានលោកគ្រូកៃធ្វើការបដិសេធមិនទទួលយកពីពួកគាត់ឡើយសូម្បីតែមួយកាំមួយសេនចំពោះដំណើរជីវិតរបស់លោកគ្រូកៃថាតើគាត់នឹងត្រូវជួបប្រទះជាមួយនឹងសភាពអ្វីផ្សេងទៀតតើគាត់នឹងមានគុណបំណាច់នៅក្នុងហេតុការណ៍អ្វីផ្សេងទៀតនោះក៏សូមពុកម៉ែបងប្អូនរងចាំតាមអានស្ដាប់នៅក្នុង EP ជាបន្តបន្ទាប់នៅក្នុងពេលនេះយើងខ្ញុំសូមអរព្រះគុណនិងសូមអរគុណ